រាត្រីទី2នៃសប្តាហ៍ទី49ហាត់អីក៏អ៊ីនធឺណិតអត់ដែរអញ្ចឹងដែរមិនក៏មិនទៅអូខេនឹងមិនបានបងញាតិញោមគ្រប់គ្នាក្នុងដែនសង្គមអនឡាញបងប្អូនFetching video stream internet ទៀតហើយមើលតើធ្វើទុកក្រហមលឿងក្រហមលឿងតែម្ដងញញឹមបើសិនជាមើលមិនឃើញជួយប្រាំផងបងនឹងរាត្រីនេះគឺជារាត្រីទី2នៃសប្តាហ៍ទី49មនុស្សពពាំងកមីធម្មីមនុស្សសេដ្ឋាមនុស្សមយាមេនសាជេបតុទ្ធេនភាសតិវាករោតិវិតតោណំទុក្ខមន្តវេតេចក្កង្វៈវហតោបតេធម៌ទាំងឡាយមានចិត្តជាប្រធានមានចិត្តប្រសាបំផុតសម្រាប់មកពីចិត្តបាបកុលមានចិត្តត្រៃទោសៈប្រតិស្រ័យហើយទោះបីនិយាយក្តីធ្វើក្តីក៏អាក្រក់ដែរព្រោះអំពើអាក្រក់នោះឯងហើយសេចក្តីទុក្ខប្រមែងដូចតាមក្រាំងបកុលនោះដូចជាកង់រទេះញញឹមទទួលសម្លេងបានទេពូជួយខមមិនប្រាប់ផងហ្នឹងហើយយើងដល់កម្មវិធីសិក្សាព្រះធម៌ហើយពូជាមតិសិនតកាន់ page 1នាំជើងកោដែលអស់នំរទេយ៉ាងដូច្នោះឯងត្រកោភគវាបិកតាំងឡាយមានចិត្តទីប្រសាអត់ដំស្រេចដោយចិត្តកាយធ្វើមាត់ពលផ្លូវទិញចរិតមានចិត្តប្រទុងងើយតើមធ្វើបានផលទុកអន្តងតាមជន់នេះដូចកង់រទេះវិលតាមដានជើងគូដែលអងមិនមានខានរងទុកអត់ខ្សានងើយតាមកម្មពិតនឹងឥឡូវនេះយើងបន្តកម្មវិធីសិក្សាជាបន្តទៀតពូក្នុងរាត្រីថ្ងៃសែងនេះនេះបានលើកបញ្ហាកម្មខ្លះ
នឹងញាតិញោមបើសិនជាច្បាស់មិនច្បាស់ជួយខមមិនប្រាប់ផងអឺបើខមមិនញោមសភីនេះទទួលសំឡេងច្បាស់គុនចាស់ព្រោះសូននាងច្បាស់ម៉ាក់សិងអីទូបានបានកុំរានពោញាតិញោមគ្រប់គ្នានឹងយើងបន្តកម្មវិធីសិក្សាដូចតទៅព្រោះសូមញាតិញោមញ៉ាំងសេចក្តីជ្រះថ្លានឹងគុណព្រះតនត្រ័យដូចតទៅពុទ្ធរតនង ធម្មរតនង សង្ឃរតនង និមាមិ សុនមោសការ ថ្វាយបង្គំ ពុះ គុណនៃ ព្រះ អរហន្តមណី គុណនៃ ព្រះ ធម៌ និង គុណនៃ ព្រះ រាជសង្ឃ ដែល ក្តី គ្រប់ ជ្រះថ្លា ជាទីពឹង សព្វសព្វតកា ទាំង ពួង គ្រប់ គ្រប់ អត្ថភាព សុនមោសការ ថ្វាយបង្គំ ពុះ សម្តេច ព្រះ សង្ឃរាជ ជួនណាតជោ តេញ្ញណៅ និង ក្រុម ជំនុំ គម្ពី ព្រះ ត្រៃវិដក គ្រប់ ព្រះ អង្គ ទាំង អស់មិនលើដោយសូនមោសការថ្វាយបង្គំពោះព្រមត្រីសង្ឃគ្រប់ឋានុក្រមមានសម្តេចព្រះសង្ឃរាជទាំងពីរគណៈជាដើមនិងព្រះធរណុត្រៈគ្រប់អង្គចម្រើនពរញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាជាពិសេសគឺធម្មសិក្ខាកាមដែលបាននឹងកំពុងតែស្ដាប់ឮដែលបាននឹងកំពុងតែទស្សនាតាមរយៈការផ្សព្វផ្សាយនៅសំឡេងព្រះធម៌ចេញពីវត្តមនីរតនារាមស្ថិតនៅភូមិថ្នាក់បបែងសង្កាត់រលៀបក្រុងពោធិ៍សាត់នៅខេត្តពោធិ៍សាត់ថ្ងៃនេះគឺជាថ្ងៃសៅរ៍2រោចរនុយខែកដឹកឆ្នាំកលឯកសារពុទ្ធសករាជ2563ត្រូវនៅថ្ងៃទី23ខែវិច្ឆិកាឆ្នាំ2019រាត្រីទី2នៃសប្តាហ៍ទី49នៅក្នុងរាត្រីថ្ងៃនេះប៉ុន្តែមុននឹងចូលទៅដល់ប្រធានបទនៃមេរៀនរបស់យើងថ្មភាពសូមសម្ដែងនឹងការសោកស្ដាយចំពោះការបាត់បង់ធនធានចំណេះដឹងនិងធនធានមនុស្សដែលចេះដឹងក្នុងនោះមានសម្តេចព្រះរាមព្រះរាជបុត្រីនៃព្រះបរមរតនកោនសម្តេចព្រះសីហនុនិងព្រះនាងទ្រង់បុប្ផាទេវីហើយម្យ៉ាងទៀតកំតំតបទៅមានអ្នកសគុតក្នុងជាសាមណភិវៈគឺលោកម្ចាស់វងសំភ័សពោមហាពុទ្ធបង្កលណាបង្ករៈនឹងគឺប្រថាបណ្ឌលនៃពុទ្ធជាអ្នកបន្តពុជពងជាពុទ្ធនៅមហាពុទ្ធបង្កលវងសំភ័សហើយលោកក៏ត្រូវជាសិស្សគុណរបស់សម្តេចព្រះធម្មលិខិតលោះឡាយនឹងលោកអនិច្ចកម្មអនិច្ចធម៌នៅក្នុងថ្ងៃទី23វិច្ឆិកានេះញាតិញោមវេលាម៉ោង6និង6នាទីយប់មិញហ្នឹងប្រហែលជាជាង2ម៉ោងមុនហ្នឹងលោកក៏ទទួលអនិច្ចធម៌នឹងដោយរោគីពេទ្យរោគរបស់លោកហ្នឹងគឺមហារីកពេះប្រហែលខែលឿនមែនតើញាតិញោមលឿនណាស់ហ្នឹងតែខូចកពះហើយចាប់បិទទ្វារដោយបិទទ្វារមាត់ចឹងហើយការបាត់បង់នៅសម្តេចព្រះធម្មលិខិតលោះឡាយនឹងក៏បានទទួលអនិច្ចធម្មសោយព្រះទីវង្គតនៅក្នុងថ្ងៃទី29ខែតុលាឆ្នាំ2019ដែលរោគាពៀនចឹងក្នុងឆ្នាំនេះយើងឃើញបាត់បង់អ្នកដែលមានធនធានចំណេះដឹងតបតបមានប្រសង់ចាស់ចាស់ក៏ដូចជាមិនមែនក្នុងថ្ងៃនេះអាត្មាគិតថាអំលេចទុកឲ្យទៅប្រហែលអង្គអ្នកតែប៉ុណ្្នឹងទេញាតិញោមមិនដឹងថាក្នុងមួយថ្ងៃនេះក្នុងថ្ងៃហ្នឹងណាមិនដឹងថាមនុស្សនឹងស្លាប់ចុតិនឹងអស់ប្រហែលអ្នកទេមិនដឹងថាអស់ប្រហែលអ្នកអាត្មាឃើញការសគុតរបស់លោកនៅឃើញខ្លួនឯងការមុននោះទៅផ្ដល់កម្លាំងចិត្តដល់បងបាសិកាស្វាយសុនីគាត់កាន់មហារាជដំណាក់ការចុងក្រោយដែរនោះបយលគាត់ឲ្យនាំនិយាយធួយទៅមានពាក្យពេចខ្លះយើងជាធួយាអាលេងសាយនឹងពង្រឹងស្មារតីណាគាត់រឹងមែនរហូតដល់និយាយចុះឡើងអ្នកឈឺបយលអ្នកអត់ឈឺវិញបើន័យថាគាត់នឹងបយលថ្មវិញណាគាត់និយាយតាមបែបព្រះអភិធម្មទៅគាត់ថាលោកម្ចាស់ទុក្ខវេទនានឹងខ្លាំងណាស់មុនពេលស្លាប់គឺពិបាកណាស់ប៉ុន្តែកណាត្រៀមរៀបរាល់អស់ហើយកណាទទួលយកបានលោកម្ចាស់ហើយកណាក៏មិនចង់តាំងនៅយូរដែរបាននៅសភាពដូចនេះកណាសុំទៅឆាប់ឆាប់កណាចង់ទៅឆាប់ឆាប់ឡូមម្ចាស់
ហើយអាត្មាក៏ចេះជួយផ្ដល់កម្លាំងចិត្តអីអីចឹងទៅការលើកទឹកចិត្តអីនិយាយធัวអាយខ្លះទៅប៉ុន្តែដល់ទៅបញ្យលគាត់យូរយូរគាត់បញ្យលវិញគាត់ថាលោកម្ចាស់និយាយដល់រឿងស្លាប់នោះគាត់ថាលោកម្ចាស់មិនបាច់ភ័យទេនឹងការស្លាប់ហ្នឹងមានតែមួយគណៈទេទៀនតែមួយគណៈទេបានន័យថាមួយគណៈចិត្តនៃការចុតតិញញោមសិក្សាព្រះបឋមពិធម្មដឹងហើយចុតតិវិបាកបរិសន្ធិតែម្ដងចុតតិបរិសន្ធិគណៈចិត្តតែមួយគណៈតែមួយដួងមួយគណៈចិត្តតែដែលស្លាប់ហើយក៏បរិសន្ធិថ្មីទៀតអត់មានបលឹងអីណានតែតោលដេញដងអីតាមអាកាសតាមខ្យល់តាមគល់ឈើអីនឹងដូចគេធ្វើថតរឿងគេបលឹងដែតងើបឈោមើលរូបអីមិនមែនចឹងទេចុតតិគឺបរិសន្ធិតែម្ដងមិនដឹងថាក្នុងកំណាតអីកំណាតខ្លះវាជាជាឡើងបជាទៅកំណាតខ្លះវាជាសង្សេតជាអន្តជាឬក៏ជាឧបបាទិកកំណាតជាដើមនឹងនឹង4ហ្នឹងមើលអស់4នេះមិនជាដើមទៀតទេមានអ្នកស្លាប់ច្រើនណាស់ញាតិញោមក្នុងមួយថ្ងៃហ្នឹងមិនចំពោះតែសម្តេចព្រះរាមបុផាទេវីសម្តេចព្រះធម្មលិខិតលោះឡាយឬក៏លោកម្ចាស់ពុទ្ធបង្កលវងសុភ័ស្សមិនដឹងថាក្នុងមួយថ្ងៃនេះអ្នកគ្រោះថ្នាក់ចរាចរណ៍អ្នកស្លាប់នៅពេទ្យមិនដឹងប្រហែលអ្នកប៉ុន្តែចង់និយាយថាអាត្មាស្គាល់តាមដានសង្គមនឹងដោយថាបានអ្នកដឹងខ្លះៗពីលោកអញ្ចឹងទៅហើយស្គាល់អញ្ចឹងទៅក៏មានការសោកស្ដាយមានតែការចូលរួមរំលឹកទុកពីចម្ងាយនឹងឯងនឹងដូចប្រសពអីអាត្មាបានតែថ្វាយបង្គំបានតែអីដែរទិសព្រះរាជាមហាកសលថ្វាយប្រគិនពុទ្ធសម្ដេចនឹងមានតែវិធីសាស្ត្រហ្នឹងឯងដែលញ៉ាំងមេត្តាចិត្តហ្នឹងដល់ជាបុណ្យកុសលនឹងប្រតិទៅហើយមិនតែអ្នកទាំងអស់គ្នាដែលមានស្នាព្រហស្សឬក៏មានធនធានទាំងអស់ហ្នឹងទេតែញាតិញោមក៏អញ្ចឹងដែរបងនឹងគង់ទៅដូចគ្នាទេហើយអ្វីដែលអាត្មាកក់ក្ដៅអ្វីដែលអាត្មាសប្បាយចិត្តអាត្មានិយាយត្រង់ទោះបីជាលោកសុគតទៅក៏ដោយញាតិញោមប៉ុន្តែលោកបាននិមន្តទៅទាំងភេទជាប្រសងទៅទាំងភ្នោះអញ្ចឹងចិត្តរបស់លោកអរិយមេទេនឹងចង់និយាយថាបើសិនជាលោកទទួលយកអាសេចក្តីមរណៈគឺការស្លាប់នឹងបានណាលោកកំណត់ដឹងបានគឺលោកពេញចិត្តហើយអ្វីដែលមោទនភាពអ្វីដែលអាត្មាគិតថាអាត្មាសប្បាយចិត្តគឺលោកបានទៅទាំងស្បង់ជីវោជាមែនណាញាតិញោមអាត្មាអកន្លែងនឹងបានទៅទាំងស្បង់ជីវោញាតិញោមគិតមើលប្រសើរប៉ុណ្ណានឹងល្អប៉ុណ្ណាមិនបានន័យថាញាតិញោមស្លាប់មិនកាន់សិលហើយមិនល្អមិនបានន័យចឹងទេប៉ុន្តែជាដល់មួយភេទទៅត្រឡប់ទៅវិញនិមន្តត្រឡប់ទៅវិញទាំងស្បង់ជីវោបែបនេះគឺកម្រណាស់កម្រមានណាញាតិញោមវាលែងទៅព្រះរាជបុគ្គលបតុជនយើងងាយទេនឹងយ៉ាងណាយ៉ាងនេះក៏សូមត្រេកអរចំពោះព្រះភ្នួររបស់លោកផងដែរព្រះរាជលោកបានពេញចម្រើននៅក្នុងវិស័យជាសមណភិវៈនឹងថ្ងៃមុនហ្នឹងបានតែធ្វើឯកុំលោកម្ចាស់នឹងពីរដងនេះប៉ុន្តែដោយសារលោកអពាតអញ្ចឹងទៅលោកត្រូវការភាពស្ងប់ស្ងាត់បានលើកដៃគោរពតែពីក្រៅបន្ទប់របស់លោកណាអត់ហ៊ានចូលទៅរំខានដឹងទៅលោកអពាតនោះនឹងឥឡូវប៉ុណ្្នឹងចាស់ញោមញាតិញោមព្រោះពុទ្ធព្រះអង្គសម្ដែងឲ្យថាមរណន្តង្ហិជីវតង្គព្រោះសេចក្តីស្លាប់នឹងវានៅខាងចុងបំផុតវាទៀងទាត់ណាទៀងទាត់ណាថានឹងស្លាប់ជារឿងច្បាប់ធម្មជាតិទោះបីជាពុទ្ធសាសនាមិននិយាយក៏សាសនាគេអាចនិយាយបានដែរប៉ុន្តែគ្រាន់តែថាព្រះអង្គអាចកំណត់បានថាវាជាសច្ចធម៌ហើយព្រះអង្គអាចរកឃើញដែលថាវាជាទុក្ខសច្ចៈហើយហេតុដែលនាំឲ្យការទុក្ខនឹងដោយសារអីព្រះអង្គរកឃើញកន្លងនឹងទៀតរហូតដល់ព្រះអង្គអាចឃើញផ្លូវនិងរំលាស់នឹងរំលាស់ចិញ្ចាអំពីការកាត់ចាស់ជីស្លាប់នឹងបាននឹងចង់និយាយថាសាសនាពុទ្ធព្រះអង្គនិយាយពីសច្ចៈធម៌សាសនាដទៃគេនិយាយបានប៉ុន្តែគេរកផ្លូវចេញអត់ឃើញទេនឹងចាំបាននឿយណាស់ណាញាតិញោមមកនិយាយត្រង់យើងចូលទៅដល់មេរៀនរបស់យើងតទៅទៀតក្នុងមេរៀននេះគឺសិក្សាអំពីសិក្ខាបទមុសាដែលជាមេរៀនទី4របស់យើងបានណាអត្តនេតានអប្រមចរិយកាមេហើយនឹងមុសាវាទយើងអាចនិយាយបានថាជាមេរៀនទី5ប៉ុន្តែអាត្មាបែងចែកថានៅក្នុងមេរៀនទី3រវាងអប្រមចរិយៈនិងកាមេវាមានចំពុក1ចំពុក2ណាញាតិញោមអញ្ចឹងនៅក្នុងមេរៀនសិក្ខាបទទី4នេះគឺមុសាវាទិសិក្ខាបទឲ្យញាតិញោមតែងសមាទានមុសាវាទាវេរមណីសិក្ខាបទាំងសមាទិយាមិខ្ញុំព្រះករុណាសូមសមាទាននៅសិក្ខាបទគឺចេតនាជាហេតុ
វាចាកិរិយាពលនៅពាក្យកុហកកុហកដោយកាយក្តីកុហកដោយវាចាក្តីហើយការប្រើគេឲ្យកុហកក្តីយប់នេះញាតិញោមនឹងបានដឹងពីរឿងរ៉ាវទាំងអស់នោះនឹងអញ្ចឹងហើយចូលទៅដល់ទំព័រអាត្មាបយលកាលពីរាត្រីម្សិលមិញតេតងតនាការៈ5យ៉ាងមានមូលពោមានអមានហេតុនឹងមូលនឹងមានកម្មមានទ្វាមានសាវជ្ជៈនិងអង្គណាគ្រប់5ទាំងអស់នឹងឯងដែលយើងយកទៅធ្វើការវិនិច្ឆ័យការកុហកអាចមកពីអំណាចនៃការលោភលន់ស្រឡាញ់ចង់បានជោគជំពាក់ទៅក៏កុហកទៅហ្នឹងហើយកុហកខ្លះគឺចង់ឲ្យគេវិនាសនឹងខូចបងអីអីចឹងទៅនឹងក៏ឈ្មោះថាជាប្រព្រឹត្តទៅជាការកុហកដូចគ្នាអញ្ចឹងពាក្យតូនតំណឹងមូលគឺនិយាយអំពីឫសគល់និងហេតុផលនៃមនុស្សដែលគាត់មានពាក្យកុហកគឺអាស្រ័យហេតុ2យ៉ាងនឹងអាចញញអត់មានអីលើសពី2នឹងទៀតទេនឹងប៉ុន្តែ2នឹងគឺប្រកបដោយភាពអវិជ្ជាគឺមោហៈមូលគឺសំដៅយកហេតុហេតុគឺសំដៅយកឫសគល់ដែលនាំឲ្យកុហកគឺសំដៅយកចិត្តនឹងឯងជាហេតុនឹងអង្គធម៌គឺបានដល់ចិត្តសឹកណាមានលោភៈនិងមោហៈជាមូលទោសៈនិងមោហៈនឹងជាមូលប្រកបដោយពួកទុគៈ2នឹងហើយកម្មគឺសំដៅយកអំពើក្នុងកម្មបត្តិមួយគឺមានអំពើតែមួយទេអំពើគឺកើតឡើងដោយអំពើតាមផ្លូវកាយគឺថាកាយកម្មអសំទុះវិច័យកម្មពោះកម្មវាមាន3មានកាយកម្មវិច័យកម្មនិងមនោកម្មនៅក្នុងកម្មបត្តិនេះគឺសំដៅយកអំពីវិច័យកម្មសង្គ្រោះចូលក្នុងវិច័យកម្មហើយបាននិយាយអំពីទ្វាគឺកើតបានតាមទ្វា2ការនិយាយកុហកគឺកុហកតាមកាយនិងតាមវាចាកុហកតាមកាយដូចជាឥរិយាបថកុហកផ្សេងផ្សេងបការៈផ្សេងផ្សេងដោយស្កាសរសេរសម្បត្តិអីជាដើមនឹងប៉ុន្តែវាត្រូវសង្គ្រោះចូលនៅក្នុងប្រយោគណាមួយនៃការសិក្សាទាំងអស់នេះចំណុចទី4គឺសាវជ្ជៈគឺពាក្យប៉ុនទៅនឹងបាបកុហកទៅវាមានបាបតិចបាបច្រើនគឺអាស្រ័យទៅលើកលែងនៃសេចក្តីព្យាយាមឬក៏យើងបែងចែកទៅលើយើងកុហកនេះមានសិលកុហកនេះមានគុណធម៌ឬក៏បច្ចាំតនេះមានសិលនេះមានគុណធម៌ឯងយើងកុហកយើងបោកប្រាស់នេះមានចិត្តស្មោះត្រង់ណានឹងដូចថ្មលើកាលពីម្សិលមិញអញ្ចឹងអាបាបដែលក៏ទទួលបានគឺភាពស្ដាយក្រោយវាខ្លាំងដែរឧទាហរណ៍ថាស្រឡាញ់ប្រពន្ធតែពីដំបូងហើយដល់ទៅប្រពន្ធនឹងជំនន់ល្អពេលក្រោយទៀតខ្លួនទៅជាមានស្រីខាងក្រៅហ្នឹងហើយដល់ទៅស្រីខាងក្រៅហ្នឹងគឺជាមនុស្សមិនមានចិត្តស្មោះត្រង់ហ្នឹងដល់ពេលក្រោយឈឺចាប់នាងហ្នឹងមិនបានឲ្យប្រពន្ធរបស់ខ្លួនឯងហ្នឹងមិនមែនធ្វើឲ្យបរិសហ្នឹងឈឺចាប់ទេបរិសហ្នឹងគឺគាត់ឈឺចាប់ដែលខ្លួនឯងពីព្រោះគាត់កើតឡើងដោយការស្ដាយក្រោយអញ្ចឹងយ៉ាងណាមិញកម្មផលដែលយើងសិក្សានឹងគឺដូចគ្នាអត់មានអ្នកណាឲ្យអ្នកណាបាបប្រពុតឲ្យបាបគឺមិនទេហ្នឹងអញ្ចឹងហ្នឹងហើយប៉ុណ្ណឹងអាត្មាគាត់តែជាការ review សារឡើងវិញហ្នឹងហើយដោយវត្ថុគឺបានដល់វត្ថុអសំទុបបានដោយអង្គគឺអង្គ4អតថាងវត្ថុមិនពិតហេតុមិនពិតរឿងរ៉ាវមិនពិតអ្វីដែលមិនពិតយើងនិយាយថាពិតឃើញណាមិនឃើញឮថាមិនឮប៉ុលត្រូវថាមិនបានប៉ុលត្រូវឬក៏ប៉ុលត្រូវបានថាប៉ុលត្រូវជាដើមពោលនៅក្នុងអនិរិយវោហានោះវិសង្វេទនៈចិត្តតាំងចិត្តគិតនឹងពោលឲ្យខុសគឺសំដៅយកចេតនានឹងឯងតលតែមានចិត្តខូចនឹងអាចិត្តអីទៅដែលនាំគិតឲ្យពោលនឹងខុសចិត្តកលែមកលើមចិត្តលោភៈចិត្តទោសៈចិត្តមោហៈនឹងឯងដែលបំរុងថានឹងពោលឲ្យខុសហ៎ទី3តែចូលវាយាមមកព្យាយាមនឹងប៉ូលីខោទី4បរាសៈតតដ្ឋវិជានណងញញអ្នកដតីឲ្យដឹងច្បាស់នៅសេចក្តីនោះហ្នឹងហើយនៅនោះនិយាយរឿងអង្គសខាបានអញ្ចឹងយមបរិយគាត់សុំថ្មយកទៅទិញទាំងអស់ហ្នឹងថ្មឲ្យទាំងអស់ហ្នឹងតាំងពីសខាបាត់ទី1រហូតដល់សខាបាត់ទី10ឥឡូវមិនដឹងទិញចប់ហើយនៅទេពូមិនបានសួរគាត់សូមអាត្មាយូរឯងអាត្មាគាត់ថាងគាត់ចង់មានពេលគាត់ទិញឲ្យចាំមុនណាហ្នឹងអញ្ចឹងល្អម្យ៉ាងបងញាតិញោមអត់ចាំអីចាំតែអង្គសខាបាត់ឬក៏ការវិនិច្ឆ័យកន្លែងសំខាន់ទៅក៏បានហើយបងហ្នឹងអញ្ចឹងហើយនៅក្នុងនេះគឺអញ្ចឹងហើយបើសិនជាគ្រប់អង្គទាំង4នេះគឺភាពជាកម្មបត្តិគឺរមែងដាច់ហើយនឹងអាចយ៉ាងនៅបដិសន្ធិអាចជាជាអ្នកកម្មបច្ច័យបដិសន្ធិក្នុងអបាយភូមិបានប្រសិនបើមិនគ្រប់អង្គទាំង4នោះទេយើងចាត់ទុកជាទុច្ចរិតកម្មបានន័យថាអំពើអាក្រក់មិនឲ្យផលបដិសន្ធិនៅបាយភូមិទេតែវាឲ្យផលនឹងវត្តកាលជួបទៅគេបោកប្រាស់ទៅគេខ្ចីម្សងទៅគេអីទៅគេលួចទៅគេអីទៅមានប្រការអញ្ចឹងជាហេតុផ្សែផ្សំណាញាតិញោមហ
ហើយនឹងពាក្យថាឲ្យប្រវត្តិកាលនឹងបានន័យថារាប់តាំងពីពាក្យថាប្រវត្តិកាលបានន័យថាឲ្យកាលជាបន្តបន្ទាប់គឺរាប់តាំងពីបន្តពីបដិសន្ធិមកគេហៅថាប្រវត្តិកាលហើយពេលហ្នឹងនឹងអញ្ចឹងហើយពេលក្រោយបន្តពីបដិសន្ធិមកគឺប្រវត្តិកាលនៅក្នុងមេរៀននេះយប់នេះថ្មមានប្រយោគក៏ប៉ុន្តែបានសំណួរទៅណាអូនេះថ្មចង់លើកបញ្ហាខ្លះខ្លះឲ្យញាតិញោមទាក់ទងទៅនឹងរឿងការពិចារណាបញ្ហាទាំងអស់នេះញាតិញោមណាបញ្ហាទាំងអស់នេះថ្មដាក់ធំសិនពីព្រោះមេរៀននេះគឺយើងចាំបាច់ត្រូវលើកឡើងពីពាក្យកុហកនិងពាក្យថាឧបាយមកចង់ញាតិញោមយល់ពាក្យថាកុហកនិងឧបាយព្រោះមានចំណុចខ្លះយើងស្ដាប់មើលទៅវាដូចជាការកុហកក៏ប៉ុន្តែរាល់ការកុហកទាំងអស់វាមិនមែនសុទ្ធរាល់ការនិយាយវាមិនមែនសុទ្ធតែការកុហកទេការនិយាយដោយការកុហកអញ្ចឹងស្ដាប់មើលទៅហើយវាខុសពីអ្វីដែលជាហេតុការពិតអីជាដើមហ្នឹងយើងគិតមើលទៅដូចខុសហើយញាតិញោមក៏ប៉ុន្តែមិនមែនបានន័យថាខុសទេចាំបើមិនខុសមិនបើមិនខុសបានន័យថាអត់ដាច់សិក្ខាបទនឹងឯងនឹងអញ្ចឹងរឿងការនិយាយការលក់ដូរការរកស៊ីញាតិញោមត្រូវតែចេះកន្លែងហ្នឹងណាវិន័យចរិតកិច្ចនឹងវិន័យកិច្ចកម្ភីរោណាវិន័យចរិតកិច្ចអញ្ចឹងពាក្យថាកិច្ចហ្នឹងវាប្រៀបបីដូចជាឧបាយអញ្ចឹងឧបាយពាក្យថាឧបាយហ្នឹងយើងប្រើក្នុងពាក្យមិនល្អយើងប្រែថាល្បិចកោះល្បិចនឹងកិច្ចកលឬក៏ផ្លូវគំនិតមយាប៉ុន្តែពាក្យថាឧបាយច្រើនតែគេប្រើទៅនឹងពាក្យដែលជាឧបាយល្អឧបាយប្រកបដោយប្រាជ្ញាពាក្យថាបាយអញ្ចឹងចំពោះការកុហករបស់ញាតិញោមពេលខ្លះគាត់មិនមែនជាឧបាយទេគឺកុហកត្រង់តែម្ដងឬក៏ជាសម្ដែងយកការកុហកតែម្ដងក៏ប៉ុន្តែការនិយាយខ្លះគឺមិនមែនជាការកុហកទេញាតិញោមគឺគ្រាន់តែជាអាការៈមួយនៃការនិយាយទៅវាជាឧបាយហ្នឹងឯងដូចថ្មដាក់ជាសំណួរឧទាហរណ៍អញ្ចឹងបើសិនជាញាតិញោមប្រើឧបាយកលដោយប្រាជ្ញាដោយមានភាពឆ្លៀសវៃអញ្ចឹងវាមិនខ្វៀងចាក់ប្រយោជន៍ទេអញ្ចឹងដើម្បីឲ្យយល់ក្នុងន័យនេះនឹងថ្មលើកបញ្ហាកម្មដែលថ្មបានដាក់ជាបញ្ហាកម្មឲ្យញាតិញោមហើយថ្មឲ្យញាតិញោមមើលកន្លែងនេះហើយញាតិញោមធ្វើការស្ដាប់ជាមួយថ្មម្ដងមួយអ្នកថ្មដាក់ថាសំណួរពិចារណាថ្មឧទាហរណ៍ថាគេមកខ្ចីលុយហើយប្រាប់ថាមិនមានតាមការពិតមានលុយតើដាច់មួយសារវាដែរទេកន្លែងនេះញាតិញោមគិតទាំងអស់គ្នាយើងឆ្លើយថាយើងមានលុយឧទាហរណ៍ថាហ្នឹងឯងមើលថ្មមើលអ្នកដែលកំពុងតែស្ដាប់ក្នុងរៀននេះសិនឧទាហរណ៍ឈ្មោះញាតិញោមនៅក្នុងហ្នឹងវិញឧទាហរណ៍ញោមសុភានីនេះជាមួយញោមស្ដាប់ពធការបញ្ញាចោះញោមសុភានីគាត់មានលុយឧទាហរណ៍ថាគាត់មានលុយនិយាយរឿងខ្ចីលុយញោមរឿងខ្ចីលុយហ្នឹងយើងឆ្លើយវាមានច្រើនបែបប្រការញោមស្ដាប់ពធការបញ្ញាមកខ្ចីលុយពីញោមសុភានីគាត់ខ្ចីបងខ្ញុំសុំខ្ចីលុយ100,000មកខ្ញុំខ្ចីយកប្រើប្រាស់ខ្វះខាតអីចឹងណាញោមសុភាលុយគាត់មានលុយ100,000ឬក៏គាត់មានលុយលើសពី100,000ទៀតប៉ុន្តែគាត់ពេលគេមកខ្ចីលុយគាត់ប្រាប់ថាអត់មានខ្ញុំអត់មានទេបងហ្នឹងខ្ញុំអត់មានទេហើយអ្នកហ្នឹងក៏សួរថាអត់មានមែនណា100,000ចាំបើអត់មាន100,000ទេខ្ញុំខ្ចី50,000មក50,000ក៏អត់ខ្ចីបើអត់ទេខ្ចី20,000មក20,000ក៏អត់ប្រមាណក៏អត់ម៉ានក៏អត់ដល់ដល់ឆ្លើយថាអត់100ខ្មែរក៏អត់មានណាស់នឹងអញ្ចឹងបើសិនជាគាត់ឆ្លើយនឹងលក្ខខណ្ឌដោយចិត្តរបស់គាត់អញ្ចឹងយើងសិក្សានៅលើអង្គសិក្ខាបទវាមាន4អតថាងវត្ថុមិនពិតវត្ថុមិនពិតហ្នឹងអញ្ចឹងរឿងរ៉ាវដែលគាត់និយាយនេះគាត់ថាវត្ថុមិនពិតហ្នឹងតាមពិតលុយហ្នឹងមានមែនណាលុយហ្នឹងមានតែគាត់ឆ្លើយថាអត់មានអញ្ចឹងបើយើងគិតមើលកន្លែងវត្ថុមិនពិតយើងគិតថាគាត់កុហកឯងកន្លែងហ្នឹងមួយកុហកឯងនឹងក៏ប៉ុន្តែយើងវានិឆ័យទៅទៀតហ្នឹងឯងអតថាវត្ថុមិនពិតវិសង្វេទនៈចិត្តតាំងចិត្តគិតនឹងពោលលេខខុសចិត្តគិតនឹងពោលលេខខុស
អញ្ចឹងបើសិនជាចិត្តគិតនឹងពោលឲ្យខុសគឺញោមសុភានីត្រូវសង្កេតមើលកន្លែងនឹងថាតើចិត្តរបស់ញោមគិតមិនគិតថាមិនឲ្យខ្ចីនឹងចិត្តគិតនឹងពោលឲ្យខុសនឹងគឺពោលថាមិនឲ្យឬក៏មិនហ្នឹងឯងនេះអាត្មាឲ្យញាតញោមមើលក្នុងនេះសិននឹងរឿងខ្ចីលុយនេះអាត្មានិយាយទៅក៏លោកញាតញោមនឹកឃើញអត្តថាវត្ថុមិនពិតនឹងវត្ថុមិនពិតបែរថារឿងមិនពិតគាត់មានលុយតែគាត់ថាអត់មានអញ្ចឹងគាត់វាដូចតែកុហកហ្នឹងណាវិសង្វេទនាចិត្តតាំងចិត្តគិតនឹងពលឲ្យខុសអញ្ចឹងតើចិត្តគាត់គិតនឹងពលឲ្យខុសឬក៏គិតនឹងពលឲ្យត្រូវអញ្ចឹងកន្លែងនឹងញោមសុភីនេះត្រូវតាមដានចិត្តថាតើខ្លួនឯងនឹងគិតនឹងពលឲ្យខុសឬក៏គិតនឹងពលឲ្យត្រូវអូខេកន្លែងនេះអ្នកទី2នេះញាតញោមណាយកកន្លែងនេះមកនិយាយបើសិនជាចំណុចទី2នេះគាត់អត់មានចិត្តនឹងពលឲ្យខុសទេគាត់ចិត្តគាត់នឹងពលឲ្យត្រូវប៉ុន្តែត្រូវមិនទៅបើគាត់មានលុយគាត់ថាគាត់អត់មានអញ្ចឹងក្នុងចំណុចនេះដែលអាត្មាថាគេមិនខ្ចីលុយហើយខ្លួនឯងមានតែខ្លួនឯងឆ្លើយថាអត់ប៉ុន្តែវាទៅជាអត់ដាច់សិលហើយក៏អត់ដាច់កម្មបត់ដែរហើយវាជាឧបាយនៃប្រាជ្ញាទៀតវិសង្វេទនាចិត្តតាំងចិត្តគិតនឹងពលឲ្យខុសនេះគាត់ពលមិនមែនមិនឲ្យខុសទេប៉ុន្តែមានលក្ខខណ្ឌពីរកន្លែងនេះបើសិនជាញោមមានចិត្តគំនិតថាគំរិះមិនចង់ឲ្យទេមិនចង់ឲ្យខ្ចីទេហើយឆ្លើយថាអត់មាននឹងគោលបំណងថាមិនឲ្យខ្ចីហ្មងណាឬក៏គិតថាកុហកហ្មងណានឹងគឺចូលចំណុចទី2ហ្នឹងឯងតែបើសិនជាគាត់គិតនឹងពលឲ្យខុសគាត់មិនមែនពលខុសគាត់អត់មានចិត្តគិតនឹងពលឲ្យខុសការនិយាយរបស់គាត់គឺហាក់បីដូចជាខុសវាប្រះចាកពីអ្វីដែលគាត់មានគាត់មានលុយតែគាត់ថាអត់មានប៉ុន្តែគាត់និយាយគឺអត់ខុសទេហើយអាត្មាសួរថាអត់ខុសនឹងអត់ខុសមិនគឺគាត់មានលុយចិត្តរបស់គាត់គិតថាគាត់អត់មានលុយមែនគឺអត់មានលុយសម្រាប់ឲ្យខ្ចីអញ្ចឹងញាតិយើងត្រូវចាំកន្លែងនេះណាមានលុយតែមិនមែនមានសម្រាប់ឲ្យខ្ចីហើយសួរថាម៉េចក៏គាត់មិននិយាយទាំងអស់ទៅមិនបាននិយាយទាំងអស់ទៅគឺគាត់ចង់ឲ្យគេខ្ចីលុយដែរហ្នឹងអញ្ចឹងណាបើគាត់និយាយឧទាហរណ៍ថាមានដែរប៉ុន្តែមិនឲ្យខ្ចីទេហ្នឹងហាក់បីដូចជានេះពេលប៉ុន្តែគាត់ប្រើឧបាយប្រើប្រាជ្ញាដើម្បីហ្នឹងជាឧបាយទេណាហ្នឹងឧបាយអញ្ចឹងវាជាកលឹះមួយកន្លែងនេះវាសំខាន់ត្រង់ការនិយាយការនិយាយថាខ្លួនឯងមានប៉ុន្តែក្នុងកប៉ាល់មានលុយ100,000ញោមបញ្ញស្ដាប់បទការបញ្ញាទៅជាលុយ100,000ញោមសុភីនេះគាត់ថាគាត់អត់មានទេប៉ុន្តែលុយនឹង100,000មានលើសពី100,000ក្នុងកប៉ាល់ទៀតប៉ុន្តែគាត់ឆ្លើយថាអត់មានដោយសារតែគាត់គិតថាអត់មានសម្រាប់ឲ្យខ្ចីប៉ុន្តែគាត់មានសម្រាប់ទុកចាយខ្លួនឯងទុកប្រើប្រាស់ខ្លួនឯងទុកទៅពេទ្យទុកទៅផ្សារទុកប្រកបអាជីវកម្មនឹងលក្ខនឹងចឹងថ្មមើល comment របស់ញាតញោមបន្តិចសិនបងឃើញញាតញោម comment មកប៉ុន្តែវាទៅជាអត់ដាច់សិលហើយក៏អត់ដាច់កម្មបត់ដែរហើយស្ដាប់បទការបញ្ញាមិនដឹងថាគណាពេលចិត្តស្លាប់អកន្លែងនេះហ្នឹងហើយញោមចម្រើនប្របានចម្រើនសតិប្បដ្ឋានល្អនឹងកំណត់ដឹងទុក្ខវេទនាញោមលីលែងឮហើយលោកគ្រូទៀនមិនចឹងខ្ញុំឮច្បាស់តើអ៊ំនេះវាជីវិតខ្ញុំឮច្បាស់តើអ៊ំសង្ស័យខាងអ៊ំសេវាខ្សោយទីដឹងសូត្រនាងខាងខ្ញុំឮច្បាស់ឮដាច់បងសង្ស័យសេវាខ្សោយទីដឹងស្ដាប់វត្ថុការបញ្ញាព្រោះអត់មានលុយដោយគាត់ខ្ចីនោះព្រោះលុយលើសឬក៏ខ្វះត្រូវទេទៀនព្រោះអត់មានលុយដោយគាត់ខ្ចីនោះមិនអត់មានលុយដោយខ្ចីទេគឺមានលើសនឹងទៀតញោមស្ដាប់វត្ថុការបញ្ញាញោមសុភានេះគាត់មានលុយលើសពី100,000ណា100,000រៀលណាហើយញោមតើខ្ចី100,000ប៉ុន្តែគាត់មានលើសពីនឹងហើយគាត់ឆ្លើយថាអត់មានហើយគាត់តែនឹងនិយាយទៀតថាបានមាន100,000ទេ50,000បានអត់ក៏ឆ្លើយថាអត់មានចាស់20,000បានអត់អត់10,000បានអត់អត់5,000បានអត់អត់100រៀលបានអត់អត់អូកាច់អូរីសមែនតែគាត់និយាយក្នុងន័យថាគាត់អត់បានកុហកអីអញ្ចឹងវាអត់មានចេតនាកុហកអីកន្លែងនេះវិសង្វេទនាចិត្តតាំងអត់មានទេអញ្ចឹងតែចូលវិយាមកការព្យាយាមនឹងពលឯខោក៏គាត់អត់មានបរាសៈតតថាវិជានណាងគាត់ញ៉ឹងនៅដតៃនឹងឲ្យដឹងច្បាស់នៅសេចក្តីនោះគឺដឹងច្បាស់ថាគាត់អត់មានលុយឲ្យខ្ចីតែគាត់មានលុយសម្រាប់ទុកប្រើប្រាស់ខ្លួនឯងដល់ពេលនេះអញ្ចឹងញាតិញោមអញ្ចឹងការនិយាយនឹងតចាំបាច់សិលគឺមានរវាំងគឺសតិនឹងណា
គឺច្បាច់មានរវាងក្នុងការប្រើប្រាស់នៃការនិយាយហ្នឹងហើយអញ្ចឹងបើសិនជាគិតថាខ្ចីមានម៉ាក់ម៉មខ្លះចែកនៅខ្ចីទៅតែបើថាងនេះនឹងមិនសូវទុកចិត្តសាមសូវផ្ដល់ការជាលក្ខណៈ confident ឲ្យយើងទេយើងបាក់ខ្ចីយើងមានតបាយអញ្ចឹងឯងមើលទៅដំណងថាមិនទុកចិត្តឲ្យខ្ចីខ្ចីឲ្យមិនសងអញ្ចឹងប្រើពាក្យហ្នឹងទៅនឹងស្មើគាត់ទៅប្រាប់ពីកលឹះនៃការនិយាយនឹងអញ្ចឹងកន្លែងនេះវាអញ្ចឹងឯងហ្នឹងឯងនេះកន្លែងបញ្ហាត្រង់ថាគេមកខ្ចីលុយហើយប្រាប់ថាមិនមានតាមពិតមានលុយតែដាច់មុសាវាតអត់ទេក្នុងលក្ខខណ្ឌនេះចម្លើយឆ្លើយបានពីរអាចដាច់ផងមិនដាច់ផងបើមិនដាច់ព្រោះហេតុអ្វីបើដាច់ព្រោះហេតុអ្វីបើមិនដាច់ព្រោះតែលុយនោះគឺជាលុយដែលមានប៉ុន្តែមានមិនសម្រាប់ឲ្យខ្ចីប៉ុន្តែអាស្រ័យលើចេតនាបើនឹងសួរឌីនដោបច្ចៈហើយក្នុងចិត្តយើងពលកុហកហ្មងទៅនឹងព្យាយាមនិយាយចេះចោះផ្សេងផ្សេងទៀតនឹងចូលកុហកពេញទីប៉ុន្តែបើសិនជាការនិយាយរបស់យើងយើងដឹងចិត្តមានតែចិត្តរបស់យើងដែលដឹងថាតើយើងគួរគិតបែបណាហើយនិយាយទៅចេញបែបណាបើចិត្តយើងគិតដោយលក្ខណៈប្រាសចាកការកុហកអូខេហ្នឹងគឺអត់អីទេញាតិញោមណាដូចអាត្មាថាញោមសិភីនេះមានលុយ100,000ឲ្យខ្ចីប៉ុន្តែគាត់មិនឲ្យគេទេគាត់ឆ្លើយថាអត់មានអញ្ចឹងគួរណាស់តែគាត់នឹងដាច់ការកុហកតាមពិតអត់ដាច់បានទេព្រោះចិត្តកំណត់គាត់ថាគាត់មានក្នុងចិត្តគាត់ដឹងគាត់និយាយថាចិត្តរបស់ខ្ញុំនិយាយដល់ចិត្តបែបណាណានៅចិត្តបែបណាគិតទៅហើយយ៉ាងនៅវិច័យវិញ្ញាណហ្នឹងឲ្យចេញទៅបែបណាគឺមានលុយសម្រាប់ឲ្យมันមានលុយសម្រាប់ឲ្យខ្ចីគឺមានលុយគឺមានលុយសម្រាប់តែទុកចាយវាសម្រាប់តម្រូវការរបស់ខ្លួនឯងនឹងកន្លែងហ្នឹងគឺសំខាន់អញ្ចឹងណាដើមមិនរឿមចិត្តគិតពោលឲ្យខុសដោយមិនឲ្យខ្ចីដោយសារលុយទុកសម្រាប់ចាយគឺមិនដាច់ទេទៀនពោត្រូវហើយញោមហ្នឹងហើយលក្ខខណ្ឌគឺដាច់ផងនឹងមិនដាច់ផងបើសិនជាដាច់លុត្រាតែគាត់គិតថាមិនចូលចិត្តនឹងហើយគឺមិនឲ្យខ្ចីតែម្ដងកុហកហ្មងហ្នឹងនិយាយរួមទៅចិត្តកុហកហ្មងចិត្តនឹងលឿនណាស់ញាតិញោមអញ្ចឹងចាំបាច់យើងមានរវាំងចាំបាច់មានសតិក្នុងការនេះមានសិលគឺក៏ចាំបាច់មានសតិនឹងដែរហ្នឹងហើយគេហៅថាសតិសង្វរោគឺថាសិលគឺចាំបាច់ក្នុងរួមនៃការមានសតិនឹងឯងជាគ្រឹះកណ្ណាយល់ហើយទៀនគឺអត់មានលុយសម្រាប់ឲ្យខ្ចីពូញាតិសភានេះមានលុយតែលុយមិនសម្រាប់ឲ្យខ្ចីទេមិនអត់គុណម្ចាស់ពូមានលុយលុយមានមែនតែមានមិនសម្រាប់ឲ្យខ្ចីណាមានសម្រាប់តែទុកចាយគឺបានតែអញ្ចឹងមិនថាលុយឯងរបស់ប្រើប្រាស់ផ្សេងផ្សេងហ្នឹងដូចគ្នាខ្លួនឯងមានរបស់ប្រើប្រាស់មានអីអញ្ចឹងគេមកខ្ចីថាមានអត់អត់មានទេណាតាមពិតយើងឆ្លើយថាអត់មានជួនកាលយើងមានប៉ុន្តែឆ្លើយថាអត់មានហ្នឹងដូចគេសុំរបស់ហូបអញ្ចឹងយើងថាអត់មានហ្នឹងអត់មានសម្រាប់ឲ្យនែឯងប៉ុន្តែខ្ញុំមានសម្រាប់ទុកឲ្យប្តីទុកឲ្យកូនខ្ញុំហូបហ្នឹងក្នុងន័យអញ្ចឹងណាប៉ុន្តែញាតិញោមត្រូវថាមិនដាច់លុត្រាតែចិត្តរបស់យើងដឹងផងថាតើគួរទៅនិយាយបែបណាឬក្នុងលក្ខខណ្ឌមួយទៀតយើងអត់បានយកលុយមកជាប់តាមខ្លួនទេគេមកខ្ចីលុយដែរឧទាហរណ៍ថាមើលឡើងមើលក្នុងនេះនឹងមិញឧទាហរណ៍ញោមស្ដាប់ពធកានបញ្ញានឹងញោមភានីឥឡូវយកញោមមិនរឿមហើយញោមម៉ាក់សៀងអ៊ីពីរនាក់ហ្នឹងញោមមិនរឿមគាត់មានប្រាក់ច្រើនហើយប្រាក់គាត់នៅផ្ទះហេគាត់ទុកលុយនៅផ្ទះអត់បានដាក់ជាប់មកតាមខ្លួនទេហើយស្រាប់តែនេះហ្នឹងក៏ញោមម៉ាក់សៀងអ៊ីគាត់មកទៅជួបសុំខ្ចីលុយណាសុំខ្ចីលុយមើលសុំខ្ចីលុយអាងតែមិត្តភក្តិអីចឹងណាមើលសុំខ្ចីលុយ10រៀលសិនមើលណាត្រូវការទិញរបស់បន្តិចដើរជាមួយគ្នាតែគាត់ឆ្លើយថាគាត់អត់មានតែពិតគាត់មាននឹងចង់និយាយថាគាត់អត់ចង់ឲ្យដែរឆ្លើយថាអត់មានលុយគាត់មានលើសពី $10ទៀតមានច្រើនប៉ុន្តែគាត់អត់ដាក់តាមខ្លួនមកឯងតែដល់តែមិត្តភក្តិខ្ចីគាត់ឆ្លើយថាអត់មានអញ្ចឹងបើន័យថាគាត់ឆ្លើយថាអត់មានចុះគាត់មិនកុហកទេឬបើលុយគាត់មានមួយកាណូនៅផ្ទះហោះឥឡូវញាតិញោមគិតមិនខ្ចីគេមិត្តភក្តិខ្ចីលុយម៉ាក់សៀងអ៊ីញោមម៉ាក់សៀងអ៊ីខ្ចីលុយ$10ហើយគាត់ឆ្លើយថាអត់មានទេ
នឹងអត់មាន10ដុល្លារអត់មាននឹងអត់មានទេប៉ុន្តែលុយក៏មានក៏បានឆ្លើយថាមាននៅផ្ទះឬក៏មាននៅណាក៏ឆ្លើយថាអត់មានតែពេលលុយក៏មានច្រើនមាននៅផ្ទះហ៎ប៉ុន្តែលក្ខខណ្ឌនេះមិនខុសអីពីកតាដែលថ្មលើកឡើងពីខាងមុននេះញាតិញោមគាត់អត់មានលុយមែនគឺអត់មានលុយដែលស្អាតបានយកមកណាគាត់មានតែលុយនៅផ្ទះបើសិនជាឆ្លើយក្នុងលក្ខខណ្ឌអញ្ចឹងក៏មិនដាច់ដែរនឹងអញ្ចឹងឬក៏គាត់មានលុយលើសនឹងច្រើនញោមមកសង្ឃីក៏សុំខ្ចីទៀតឧទាហរណ៍ថាគាត់មានលុយនៅនឹងកប៉ែម្ដងដើរជាមួយគ្នានឹងចង់និយាយថាលុយអត់ទុកផ្ទះលោកនេះដាក់តាមខ្លួនហើយញោមមកសង្ឃីក៏ខ្ចីលុយញោមបានរឿមថាសុំខ្ចី10ដុល្លារមកក្នុងកប៉ែរបស់គាត់មានលើសពី30ដុល្លារហ្នឹងហើយហើយក៏គាត់ឆ្លើយថាលោកនេះក៏ឆ្លើយថាអត់មានឆ្លើយថាអត់មានទេណាគាត់ឆ្លើយចំនួនលុយយកតែម្ដងគាត់ឆ្លើយថាលុយអត់មានទេអត់មាន10ដុល្លារប៉ុន្តែគាត់មានលើសពីហ្នឹងហើយមិត្តភក្តិគាត់ថាអញ្ចឹងបើអត់មាន10ដុល្លារទេគាត់គ្នាខ្ចី5ដុល្លារមកបានទេគាត់ឆ្លើយថា5ដុល្លារក៏អត់អញ្ចឹងយើងថាមិនខុសពីបញ្ហាកម្មរបស់ញោមសុភានេះដែលថ្មដាក់ឧទាហរណ៍ទៅលើគាត់ថាគាត់មួយគាត់ឆ្លើយថាគាត់មានតែគាត់ឆ្លើយថាអត់មានអត់តែលេងហ្មងនឹងគឺអត់តែលេងគឺអត់តែលេងសម្រាប់ឲ្យខ្ចីហ្នឹងមានទុកចាយខ្លួនឯងហើយដល់តែញោមមិនរឿមគាត់មានគាត់មានលើសច្រើនអញ្ចឹងដែរញោមម៉ាក់សិងអ៊ីទៅខ្ចី10ដុល្លារប៉ុន្តែគាត់ឆ្លើយថាអត់មានទេ10ដុល្លារប៉ុន្តែក្នុងកប៉ាល់របស់គាត់អាចមាន50រៀលអញ្ចឹងណាហើយញោមម៉ាក់សិងអ៊ីក៏ឆ្លើយថាបើអត់មាន10រៀលទេសុំខ្ចី5ដុល្លារមកអញ្ចឹងណាសុំខ្ចី5ដុល្លារមកគាត់ថា5ដុល្លារក៏អត់ហ្នឹងអត់5ដុល្លារទេ3ដុល្លារ3ដុល្លារក៏អត់អញ្ចឹងតើការនិយាយយ៉ាងដូចនេះគាត់អាចដាច់សិក្ខាបទមួយសាវិតតែដែរទេມັນខោអីពីបញ្ហាកម្មខាងដើមដែលថ្មលើកឡើងពីបញ្ហាកម្មរបស់ញោមសុភានីគឺថាយើងគាត់មានអត់មាន10ដុល្លារប៉ុន្តែគាត់មានលើសពីនឹងអញ្ចឹងការនិយាយរបស់គាត់និយាយអស់ពាក្យអញ្ចឹងបានន័យថានេះក៏យើងចាត់ជាឧបាយមួយនៃបញ្ញាដែលថាយើងប្រើប្រាស់ពាក្យពេចន៍ក្នុងការខ្ចីក្នុងការអីជាដើមហ្នឹងអញ្ចឹងទៅឆ្លើយថាអត់ឆ្លើយថាអត់តែម្ដងទៅហើយតាមពិតលុយនឹងមានគាត់ឆ្លើយថាអត់មាន10ដុល្លារអញ្ចឹងបើន័យថាគាត់មានលើសពី10ដុល្លារបើសិនជាគាត់មាន10ដុល្លារបើសិនជាមិត្តភក្តិគាត់សួរដេញដោថាងអត់មាន10ដុល្លារមានលើសពីនឹងមែនហើយគាត់ឆ្លើយទៀតគាត់ឆ្លើយថាលើសពីនឹងក៏អត់លើសពីនឹងក៏អត់នឹងគឺនឹងគាត់ក៏បានសួរថាខ្ចីលុយឯងកន្លែងហ្នឹងណាគាត់អត់បាននិយាយថានឹងគាត់ទៅមិត្តភក្តិសួរហ្នឹងសួរថាតើចុះអត់មាន10ដុល្លារមានតែ50ដុល្លារអត់មានតែលើសពី10ដុល្លារហើយអាហ្នឹងគាត់មិនទេគាត់មិត្តភក្តិសួរបញ្ជាក់អត់មាន10ដុល្លារមានតែលើសពីហ្នឹងខ្ញុំធ្លាប់និយាយគ្នាដឹងហ្នឹងពូខ្ចីលុយ100មានទេមានតែ1000ម៉ែឧស្សាហ៍និយាយលេងមួយលោកដែរខ្ចីលុយមកខ្ចីលុយ10000 20000លោកថាអត់មានបាននិយាយលេងមិលុង10000 20000អត់មានទេមានតែ100 200ដុល្លារលេខខណ្ឌនិយាយចឹងហើយបើសិនជាប្រកែកតោងទៀតតែអាត្មានិយាយថាពាក្យដែលអាត្មាពាក្យដែលញោឧទោសថាម៉ាក់ស៊ីងអ៊ីនិយាយថឹង10ដុល្លារអត់មានទេបើផេ30រៀលហើយជាមានហើយគាត់ឆ្លើយប្រកែកទៀតថាអត់មានអញ្ចឹងយើងមើលយើងពិនិត្យវិញវត្តរឿងរ៉ាវនឹងពិតអត់វត្ថុមិនពិតមែនអត់អត់ពិតមែនទេហើយគាត់ចិត្តនឹងពលឯខុសមែនអត់កាលហ្នឹងមិត្តគ្រាន់តែបញ្ជាក់ឯណាថាមានលុយលើពីហ្នឹងហើយវាត្រូវសាច់រឿងដែលគាត់មានត្រូវនឹងគាត់ថាមានលើពីហ្នឹងឯងគាត់ឆ្លើយថាអត់មានញាតិញោមគិតមិនហ្នឹងអញ្ចឹងបើន័យថាបើចូលដល់ចំណុចហ្នឹងគាត់មានហើយគាត់ឆ្លើយថាមិត្តភក្តិថាមានលើពីហ្នឹងហើយគាត់ឆ្លើយថាអត់មានទៀតអាហ្នឹងគឺអាថ្មសង្គ្រោះចូលខ្លួនឯងគឺសង្គ្រោះចូលក្នុងការកុហកតែម្ដងដោយសារអីដោយសារការពលពាករបស់មិត្តភក្តិកន្លែងហ្នឹងមិនមែនពលទៅក្នុងន័យថាខ្ចីលុយទេគឺគ្រាន់តែបញ្ជាក់ណាលក្ខណៈនៃការបញ្ជាក់ថាមាន10ដុល្លារអត់មានទេមានតែ20 30ដុល្លារនឹងលក្ខណៈអញ្ចឹងណាហ្នឹងអញ្ចឹងកន្លែងហ្នឹងគឺបើសិនជាការនិយាយរបស់យើងជាលក្ខខណ្ឌនៃការកលិកកលុចមិនមានជួបបាយនៃបញ្ញានិយាយដោយអកុសលចិត្តមានលោភៈនិងទោសៈនិងមោហៈជាមូលគឺកន្លែងហ្នឹងឈ្មោះថាកុហកហើយណាញាតិញោមអញ្ចឹងបើសិនជាការប្រើបាយប្រាជ្ញាគឺយើងអាចយកមកគិត
យកមកពិចារណាមុននឹងនិយាយជួនកាលគេខ្ចីលុយប៉ុណ្ណឹងយើងអត់មានមែនគឺអត់មានសម្រាប់ឲ្យខ្ចីគឺមានសម្រាប់ទុកប្រើប្រាស់ខ្លួនឯងនឹងអញ្ចឹងហើយបាសកាភអព្រគុណមីខុងស៊ីមករណាមានលុយតែអ្នកនោះខ្ចីមិនសូវសងករណាក៏និយាយថាមានតែទុកចាយចិត្តករណាមិនចង់ឲ្យព្រោះខ្លាចអ្នកនោះមិនសងអាស្រ័យលើចេតនាដដែលណាញោមណាគឺវិសង្វេទនៈចិត្តតាំងពួកអង្គ4នៅកន្លែងហ្នឹងវិសង្វេទនៈចិត្តតាំងចិត្តយើងគិតថានឹងពលកុហកទេឬក៏ចិត្តយើងប្រព្រឹត្តទៅជាឧបាយនៃប្រាជ្ញាបាទជាឧបាយគឺសង្គ្រោះចុះនឹងបញ្ញាតែម្ដងញាតិញោមបញ្ញាជាមហាកុសលពួកបញ្ញាអាចកែមួយអកុសលបានទេដោយរឿងព្រះបរមពោធិសត្វអញ្ចឹងចាំមកលើករឿងឲ្យស្ដាប់រឿងខ្ចីប្រាក់ខ្ចីអីហ្នឹងហើយកន្លែងនេះបើសិនជាញាតិញោមយល់បញ្ហាទី1ញាតិញោមក៏យល់កន្លែងនេះដែរសំណួរពិចារណាចំណុចទី2ថ្មីមួយខមមិនស្ដាប់បទការបញ្ញាសំដៅលើអត់លុយជាប់ខ្លួន10ដុល្លារនឹងអត់មានព្រោះលុយនៅលើពី10ដុល្លារអត់ដាច់ទេទៀនពូត្រូវហើយញោមដើមមិនរឿមឆ្លើយអញ្ចឹងដាច់លោកម្ចាស់ពូក្នុងករណីឆ្លើយដែលមិត្តភក្តិសួរដេញដួលយើងសួរដេញដោលគឺយើងឆ្លើយទៅគឺអាចក្នុងលក្ខណៈតែខុសអញ្ចឹងចំណុចទី2ឃើញប៉ុន្តែពោលថាមិនឃើញដាច់មុសាដែរទេឃើញពោលថាមិនឃើញដាច់មុសាដែរទេនេះកន្លែងនេះឃើញប៉ុន្តែពោលថាមិនឃើញដាច់មុសាដែរអត់ថ្មែចូលទៅកាន់អរិយវិន័យសំទោសអរិអនិរិយវោហាវោហាមិនមែនជារបស់ព្រះរាជបុគ្គលទាំងអស់គឺមានដល់ទៅ8យ៉ាងហ្នឹងឯង8យ៉ាងហ្នឹងគឺជាវាចាមិនមែនជាព្រះអរិយបុគ្គលថាអនិរិយវោហាកលែងអតិថាងមេតិត្រង់ដែលមិនឃើញថានិយាយថាឃើញហើយដល់ទៅចំណុចទី5តិថាងអតិថាងមេតិត្រង់ដែលឃើញនិយាយថាអញមិនឃើញកលែងនេះពាក្យថាមិនឃើញគឺមិនឃើញដោយម្នាក់នៃចក្ខុណាដោយភ្នែកមិនឃើញដោយការឃើញដោយភ្នែកអញ្ចឹងបើសិនជាយើងយកកលែងនេះមកនិយាយហើយបើយើងសង្គ្រោះចូលកលែងអនិរិយវោហាព្រះរាជបុគ្គលលោកបើឃើញលោកឆ្លើយថាឃើញបើមិនឃើញលោកឆ្លើយថាមិនឃើញប៉ុន្តែបើសិនជាឃើញលោកឆ្លើយថាមិនឃើញក៏លោកក៏មិនចាត់ជាក៏មិនសង្គ្រោះចូលនៅអនិរិយវិន័យដែរហើយក្នុងអនិរិយវិន័យដែលប្រព្រឹត្តទៅជាក្នុងអរិយអនិរិយវិន័យហ្នឹងគឺលោកសង្គ្រោះចូលក្នុងសាវជ្ជៈញាតិញោមគឺបាបបាបហើយគឺប្រព្រឹត្តទៅជាមហាសាវជ្ជៈទៅដល់គឺបាបខ្លាំងចំពោះកិរិយានៃការតិថាងអតិថាងមេតិបានន័យថាឃើញនិយាយថាមិនឃើញប៉ុន្តែនៅក្នុងបញ្ញាកម្មដែលថ្មបានលើកឡើងនេះដល់ណាយមិញផេកទីមែនអូនេះបញ្ញាកម្មដែលថ្មលើកឡើងនេះញាតិញោមទី2ឃើញប៉ុន្តែពោលថាមិនឃើញដាច់មុសាដែរទេចម្លើយនេះគឺឆ្លើយបានពីរដូចគ្នាអាចផងមិនអាចផងអាចផងមិនអាចផងអញ្ចឹងចង់ដឹងថាតើរឿងដែលដាច់មុសាញាតិញោមអាចចូលរួមខមមិនបានបើសិនជាឃើញហើយពោលថាមិនឃើញដោយសារអីណាដោយសារអីនៅក្នុងវិន័យបិដកលោកលើកឡើងពីរឿងអរិយាបថការប្រព្រឹត្តទៅនៅក្នុងអរិយាបថហើយការប្រព្រឹត្តទៅក្នុងអរិយាបថគឺវាភ្ជាប់គ្នាទៅនឹងរឿងការផ្លាស់ប្ដូរអរិយាបថហើយនឹងការពោលពាក្យវិជ្ជាប៉ុន្តែក៏វាអត់ចេញផុតបានន័យថាក្នុងអត្តន័យហ្នឹងគឺអត់ផុតពីរឿងការប្រើប្រាស់ផ្លូវចិត្តទេដូចជាបញ្ហាកម្មនៃថ្មឧទាហរណ៍ខាងដើមរវាងញាតិញោមនិងញាតិញោមដែលពាក្យពោលគ្នាទៅនឹងការខ្ចីប្រាក់អូខេអញ្ចឹងដល់ទៅឃើញប៉ុន្តែពោលថាមិនឃើញកន្លែងនេះយើងហៅថាដាច់មុសាឬក៏មិនដាច់មុសាបាទនៅក្នុងអនិរិយវិន័យលោកពោលថាដាច់មុសាប៉ុន្តែបើសិនជាបុគ្គលដែលនិយាយប្រកបដោយឧបាយនៃប្រាជ្ញាដែលពោលទៅមិនញ៉ាំងសេចក្តីវិនិច្ឆ័យឲ្យបុគ្គលដទៃដែលពោលទៅមិនធ្វើឲ្យខូចខាតប្រយោជន៍ទាំងខ្លួនឯងទាំងអ្នកដទៃគឺជាឧបាយណាជាឧបាយហ្នឹងគឺប្រកបដោយបញ្ញាទៀតអញ្ចឹងបើសិនជាឃើញឲ្យពោលថាមិនឃើញវាអាចដាច់ផងនិងមិនដាច់ផងណាញាតិញោមត្រូវតែទៅយល់កន្លែងហ្នឹងរាល់ការឃើញឲ្យពោលថាមិនឃើញមិនមែនបានន័យថាដាច់សិក្ខាបទទេរាល់ការឃើញប៉ុន្តែពោលថាមិនឃើញក៏មិនមែនបានន័យថាមិនដាច់សិក្ខាបទដែរអញ្ចឹងបានន័យថាអាចដាច់ផងមិនដាច់ផងនៅក្នុងលក្ខខណ្ឌ2យ៉ាង
ដែលពលថាមិនឃើញគឺដោយចេតនានិយាយគិតថាកុហកអត្តថាងវត្ថុមិនពិតគេមិនសួរថាឃើញអត់ឆ្លើយថាអត់ឃើញមានរឿងជាឧទាហរណ៍ដូចជាតបោះម្នាក់គាត់អង្គុយចម្រើនគាត់អង្គុយចម្រើនធัวនៅក្នុងព្រៃហើយស្រាប់តែមានសត្វទន្សាយមួយក្បាលរត់កាត់មុខគាត់ប៉ុន្តែសន្សាយមួយក្បាលដែលរត់កាត់មុខគាត់នោះគឺជាសត្វទន្សាយដែលត្រូវបានភ័យនឹងដែលកើតឡើងពីព្រាមម្នាក់គាត់តាមប្រមាញ់បាញ់ប្រហារសម្លាប់ហើយគ្នាភ័យនេះរត់កាត់ទៅក៏ចូលព្រៃភ្លុកតាបាត់ទៅគាត់បើកភ្នែកមកឃើញសាយនឹងវាភ័យស្លន់ស្លោហើយរត់បន្ទុះឡើងឃើញព្រាមនឹងកាន់ធ្នូរត់មកទៀតអញ្ចឹងគាត់គិតថាអូសាយមិញគឺរត់ទៅគឺច្បាស់ជាទៅកិច្ចផុតកិច្ចអំពីសេចក្តីស្លាប់របស់ព្រាមឯងអញ្ចឹងអតាអាត្មាអញធ្វើម៉េចដើម្បីកុំឲ្យព្រាមនឹងក៏ដាច់បាណាតិបាតផងកុំឲ្យអាត្មាអញនឹងដាច់សិលផងហើយក៏កុំឲ្យទន្សាយនឹងត្រូវស្លាប់ដោយសារព្រាមនឹងសម្លាប់ផងតើអាត្មាអញគួរនិយាយបែបណាពេលនោះគាត់ក៏បានឆ្លើយនៅពេលដែលព្រាមម្នាក់គាត់ដើរមកដល់ក៏សួរថាលោកតាតើលោកតាឃើញសត្វមួយក្បាលរត់កាត់មុខលោកតាម្ដងនេះអត់ហ្នឹងឯងគាត់បានក្រោកឈរហើយក៏និយាយថាអាត្មាអត់ឃើញផងអត់ឃើញវាហងហ្នឹងអញ្ចឹងចម្លើយសួរសំណួរសួរថាតើឲ្យគាត់ឃើញហើយថាមិនឃើញតើគាត់ដាច់សិលអត់កន្លែងហ្នឹងប៉ុន្តែការនិយាយរបស់គាត់គឺអត់ឲ្យអ្នកណាបាបទាំងអស់ខ្លួនឯងក៏មិនដាច់សិលសត្វទុនសាយក៏មិនស្លាប់ហើយព្រាមដែលប្រុងបំរុងនឹងរោគបាញ់សម្លាប់សត្វនោះក៏គាត់ពោលថាគាត់មិនឃើញហើយក៏គាត់ពលទៅដើម្បីកំឲ្យសัตว์នឹងដាច់បាក់ស្លាប់ផងហើយក៏គាត់ពលថាមិនឃើញអញ្ចឹងតើការពលយ៉ាងដូចនេះដាច់ទេតើគាត់ដោយប្រកបដោយមេត្តាចិត្តតែម្ដងនោះការនិយាយរបស់គាត់តើកុសលដែលនាំឲ្យដាច់សិលដែរទេវាអាចជាបច្ច័យនៅនាំឲ្យដាច់សិលបានហ្នឹងហើយចង់និយាយថារឿងអបាត់របស់ភិក្ខុឯងតែញាតិញោមនឹងគឺថាprokay interrupted បើសិនជាក្នុងករណីរបស់ញាតិញោមគឺអត់ជាបញ្ហាអីទេអត់ទេគឺថាដាច់នឹងគឺដាច់ដោយហេតុ3នឹងឯងគឺដោយអកុសលជាមូលនឹងគឺលោភៈទោសៈនិងមោហៈអញ្ចឹងនៅពេលដែលគាត់និយាយមួយព្រាមនឹងក្នុងអត្ថកថាបញ្យល់ថាអត់ដាច់ទេហើយសួរថាម៉េចអត់ដាច់ពាក្យប៉ុនទៅនឹងការបដិអរិយាបថហើយជាឧបាយនៃប្រាជ្ញារបស់អ្នកដែលមានមេត្តាចិត្តផងដែរនៅពេលដែលគាត់អង្គុយគាត់ឆ្លើយថាគាត់ឃើញប៉ុន្តែនៅពេលដែលគាត់ក្រោកឈរគឺគាត់ឆ្លើយថាមិនឃើញអញ្ចឹងលោកតាអ្នកចម្រើនធัวនឹងឬក៏ប្រធារៈវិខុអង្គនឹងដែលលោកចម្រើនធัวឲ្យលោកឃើញសត្វរត់កាត់មុខគាត់សោះគាត់ឆ្លើយថាមិនឃើញមិនក៏មិនដាច់សិលគេសួរអញ្ចឹងអ្នកមានសិលអីឆ្លើយអញ្ចឹងមិនដាច់សិលហើយទេថាមិនដាច់សិលទេសួរថាហេតុអីព្រោះតើបាយនៃប្រាជ្ញារបស់គាត់គឺគាត់បដូរអរិយាប័ត្រញាតិញោមកន្លែងនេះញោមត្រូវចាំថាការនិយាយទៅហាក់បដូរជាការកុហកក្នុងហេតុការណ៍ហ្នឹងប៉ុន្តែមិនដាច់សិលទេនឹងអត់ដាច់សិលទេពីព្រោះតែពេលនៅពេលដែលទន្សាយរត់កាត់មុខរបស់គាត់គឺគាត់អង្គុយចម្រើនធัวគាត់បើកភ្នែកទៅឃើញហ្នឹងហើយនៅពេលដែលគាត់ក្រោកឈរគាត់ឆ្លើយទៅកាន់ព្រៀនព្រៃគឺគាត់ឆ្លើយថាមិនឃើញគឺបានន័យថាមិនឃើញនៅពេលដែលអាត្មាអង្គុយប៉ុន្តែនៅពេលដែលអាត្មាក្រោកឈរគឺមិនឃើញដោយសារបដូរអរិយាប័ត្រហើយការនិយាយរបស់គាត់គឺនិយាយមិនអស់ពាក្យញាតិញោមណាពាក្យថានិយាយមិនអស់ពាក្យក្នុងទីនេះគឺជាឧបាយនៃប្រាជ្ញានៃអ្នកនិយាយនឹងអញ្ចឹងគេមកខ្ចីលើឃើញប៉ុន្តែពោលថាមិនឃើញឬពោលថាមិនឮអីជាដើមយ៉ាងហ្នឹងបើសិនជាពុទ្ធជនយើងឃើញហើយពោលថាមិនឃើញដោយមានចេតនាដោយលោភៈទោសៈនិងមោហៈជាមូលយ៉ាងដូចនេះគឺប្រព្រឹត្តទៅជាអនិរិយវោហាវោហាមិនមែនជាព្រះរបស់រិយបុគ្គលប៉ុន្តែបើសិនជាឃើញពោលថាមិនឃើញឬពោលថាមិនឮហ្នឹងឯងអញ្ចឹងតលតែមិនដាច់សិលតលតែសង្គ្រោះជួងនៅក្នុងការប្រើប្រាស់ដោយឧបាយនៃប្រាជ្ញាហ្នឹងអញ្ចឹងញាតិញោមកន្លែងនឹងយល់ទេពូនឹងឧទាហរណ៍អ្នកខ្លះលក់ដូរអីវ៉ាន់អញ្ចឹងរ៉ូស៊ីគាត់ច
ចំណេញអីមុំមុំអញ្ចឹងឥឡូវចូលដល់បញ្ញាកម្មមួយនេះឥឡូវញាតិយំយកកន្លែងនឹងអត់អញ្ចឹងរាល់ការនិយាយរបស់យើងវាមិនមែនតែរឿងឧទាហរណ៍មិញទេញាតិយំអាចឧទាហរណ៍គេមិនសួរឃើញចៅនឹងដូចប្រធារៈនឹងឃើញចៅរត់កាត់មុខលោកនៅក្នុងវិន័យ3ដកណាឃើញចៅរត់កាត់មុខកាត់មុខវឹងអញ្ចឹងទៅស្រាប់តែមិនស្ទូឡើងឃើញពួកកងទ័ពរបស់អាមាត្យឃើញអូយគេច្បាស់បរោះចៅនឹងកំពុងតែកាត់ភ័យដែលកាត់ពីបរិជាដាក់គំនាបកំហែងខ្លាំងហើយមើលឥឡូវឃើញពួកអស់រាជអាមាត្យដេញចាប់អាថ្មអញគូគិតមិនចឹងមិនចង់ឲ្យគាត់នឹងស្លាប់ក្រោមស្នាដៃសម្លាប់មិនចង់ឲ្យឃើញមិនចង់និយាយរួមទៅគឺថាមិនចង់ឲ្យមានបាណាតិបាតតែលោកគូនិយាយមិនលោកឃើញលោកឃើញលោកឃើញកាត់រត់កាត់មុខលោកនឹងពេលដែលលោកអង្គុយទៅលោកឃើញនឹងចៅរត់វឹងហ្នឹងទៅគឺអាមាត្យរាជអាមាត្យមកកាត់ប្រធារៈសួរវាមានផ្លូវបាយផ្សេងផ្សេងហ្នឹងលោកចាស់ឃើញចៅរត់កាត់ហ្នឹងដែរហើយលោកក៏ក្រោកឈរលោកឆ្លើយថាអាត្មាឃើញផងប៉ុន្តែលោកអនុគ្រោះណាលោកអនុគ្រោះលោកឆ្លើយថាអត់ឃើញផងគឺពេលដែលលោកអង្គុយលោកអត់ឃើញពេលដែលលោកក្រោកឈរអសំទោសពេលដែលលោកអង្គុយលោកឃើញពេលដែលលោកក្រោកឈរលោកឆ្លើយថាអត់ឃើញតែលោកមិនបាននិយាយអស់ពាក្យអញ្ចឹងកន្លែងនេះគឺសំដៅការបដិអរិយាប័តអញ្ចឹងរាល់ការនិយាយដោយបាយនៅប្រេតញ៉ាគឺលក្ខខណ្ឌអញ្ចឹងណាញាតិញោមអឺចំណុចទី3តើការលក់ដូរយ៉ាងណាទៅមិនដាច់មុខសាអឺតាមពិតទៅកន្លែងនេះគួរតែអាត្មាសួរញាតិញោមមិនត្រូវគួរតែឲ្យញាតិញោមនឹងឆ្លើយជាមួយអាត្មាព្រោះញាតិញោមរៀនអញ្ចឹងតែញាតិញោមគួរតែឆ្លើយវិញលក់ដូរយ៉ាងណាទៅបណ្ដាច់មុខសាគឺលក់ដូរប្រកបដោយសុចរិតធម៌លក់ដូរដោយមិនមានការកុហកអឺធម្មតារាល់ការលក់ដូររបស់យើងគឺតែងតែចង់បានការចំណេញហើយមែនទេញាតិញោមអញ្ចឹងការចំណេញពេលខ្លះក៏វាចំណេញច្រើនពេលខ្លះក៏ការចំណេញតិចទោះបីជាញាតិញោមចង់ចំណេញច្រើនក៏ដោយទោះបីជាញាតិញោមចង់ចំណេញតិចក៏ដោយញាតិញោមប្រាប់គេត្រង់ហ្នឹងថាតម្លៃវាប៉ុណ្ណេះឧទាហរណ៍ថាទឹកសុទ្ធថ្មនេះនេះថ្មកាន់មួយដបតែ500ទេប៉ុន្តែញាតិញោមចង់ចំណេញយកទៅលក់ក្នុងកម្មវិធីដូចខែបុណ្យខែទានអីចឹងទៅខ្មែរយើងច្រើនណាច្រើនណាតែខែបុណ្យខែទានគឺថ្លៃហ្មងនឹងថ្លៃកៅទាំងលោកជិះឡានទៀតណែថ្ងៃបុណ្យថ្ងៃទានគឺថ្លៃជាងថ្ងៃសប្តាហ៍ដងហើយឥឡូវមិននេះឧទាហរណ៍រឿងទឹកសុទ្ធនេះវិញខែបុណ្យខែទានខែសាមញ្ញគឺម្ដបទៅ500ដល់ទៅខែបុណ្យខែទានយកទៅ class A 1500ញាតិញោមម្ដបអញ្ចឹងចំណេញដល់ទៅ1000ណាលក់នឹងចំណេញដល់ទៅ1000នោះ1500ហើយណាមិនទិញមកដាច់ផ្លូវអីក្តៅបែកញើសហត់ឬអីមិនទិញហើយគាត់កាត់ចំណេញជួនកាលគាត់កាត់ថ្លៃតកថ្លៃសេវាដឹងជូនហើយក្នុងទឹកម្ដបមានពន្ធមានអីស្រាប់ហើយមានតាក់មានអីយើងបង់នឹងស្រាច់ហើយយើងមិនបាច់គិតទេប៉ុន្តែគាត់ថាលើសនឹងវាលើសមែនទេណាប៉ុន្តែសួររ៉ូស៊ីអញ្ចឹងជាសុចរិតធម៌អត់ស្មាននៅតែថាសុចរិតធម៌ទោះបីជាញោមយកចំណេញច្រើនក៏ដោយក៏នៅតែជាសុចរិតធម៌ដែរប៉ុន្តែសុចរិតធម៌នឹងជួនកាលការកឹបកេងវាខ្លាំងពេកអញ្ចឹងណាខ្លាំងពេកនឹងសុចរិតធម៌មែនមិនកុហកណែនព្រោះខ្លួនឯងលក់ទំនិញទូទៅគេដឹងថាតម្លៃធម្មតាក្នុងខែបុណ្យខែទានគឺទំនិញនឹងវាសាមញ្ញតម្លៃប៉ុណ្ណេះតែដល់ខែបុណ្យខែទានគឺយើងចង់បានចំណេញច្រើនក៏យើងលក់តម្លាងតាមនឹងទៅប៉ុន្តែបើសិនជាញាតិញោមយកចំណេញខ្លាំងហ្នឹងគឺក៏ជារឿងចំណេញខ្លាំងទៅបានប៉ុន្មានហ្នឹងយើងចរចាមួយនេះលក់មួយនេះទិញទៀតទៅអត់បញ្ហាទេអញ្ចឹងរឿងលក់ដូរយ៉ាងណាហ្នឹងគឺញាតិញោមធ្វើមិនតម្លៃដាក់មិនឲ្យសំលួនឯងចំណេញតិចចំណេញច្រើននឹងជារឿងរបស់ញាតិញោមឯងកុំតែកុហកគេទៅបានឯងឧទាហរណ៍គេសួរថាបងទឹកសុទ្ធនឹងខ្ញុំទិញនៅនោះម្ដបតែ500បងលក់ថ្លៃម៉េះចាប់ដើមរូបពាក្យនិយាយហ្មងទៅថាខ្ញុំទិញពីគេថ្លៃដែរតាមពិតអត់មែនឯងក្រុមហ៊ុនលក់តម្លៃប៉ុណ្ណឹងសឹងថាក្រុមហ៊ុនមានប្រម៉ូសិនទិញពីកេះថែមកកេះផងតែគាត់ចង់បានចំណេញពេកគាត់ដើម្បីចង់លក់ចំណេញបានពេកគាត់ឆ្លៃប្រើពាក្យពីកុហកទៅតែបើសិនជាគាត់និយាយត្រង់ថាខែបុណ្យខែទានអញ្ចឹងហើយអូនរបស់នឹងវាលក់ទៅតម្លៃតែប៉ុណ្្នឹងឯងនឹងបើសិនជាក្នុងលក្ខខណ្ឌអញ្ចឹងណាញាតិញោមខែបុណ្យខែទានតម្លៃតែប៉ុណ្្នឹងឯងអូនឯងទិញក៏ទិញឯងមិនទិញទេអត់ទៅអានឹងក៏នៅតែជាសុចរិតធម៌ប៉ុន្តែចំណេញនេះចំណេញលើពេកពាក្យថាទុច្ចរិតធម៌គឺការលក់ដូរទាំងឡាយណាដែលកើតឡើងពីការកុហកការគៀបសង្កត់ការកេងចំណេញកេងប្រវាញ់លក្ខខណ្ឌអញ្ចឹងគឺដូចយើងសិក្សាក្នុងអត្តនីតិអញ្ចឹងតាកតងទៅនឹងការថ្លឹងការរង្វល់រង្វោះអានឹងវាចូលក្នុងការកុហកផងការលួចផងឃើញទេញាតិញោមកុហកផងលួចផងនឹងកុហកថ្លឹងចេញអីចឹងទៅមិនគ្រប់អានឹងវាកុហកផងហើយលួចផងន
nâng cái bàn đào bì khá bọt đó. Có họ phong lùi phong. Số niên chung cả nà dô hai sẽ đập thuộc căn bản nhé. Mình đánh tên lùm chè bố. Chẳng rương lũ đô nhận dùm cất tam nâng tư ná. Phương mấy ai sẽ trở thu tụ bây trở nên chán. Rồi còn nhận dùm đạc nông tùm lại nà mùi đà cất thẻ. Sạ xóm rồi có chọn ai chùm nên lửa nâng. Nâng nơi lời nhận dùm mấy ta sống khăn cứ công của họ có bọc ra cái tớ ba này. Nâng bật tay lũ mồm mồm trở nên mồm mồm tớ ba này. Dù tớ ná nhận dùm miên nâng dù tớ ná. Nâng chỉ vật chọn cơ cứ chai cho lỡ bê tưởng ạ. Nâng chúng ta bán chai anh bệt phong. Dễ trông để làm bán chai sọ bệt phong. Tớ muốn bệt bán. Nâng hay vâng mạnh thằng ngày nâng cả rừng sống vết chả ăn. Bị bọn tớ nâng cả xoài bệt tì vâng cốt. Xoài bệt bị lia lây. Bị lia lây gọi đồ chìa. Cả sụ cốt. Anh ấy cho thông là bỏ vào sân. Vê chá nhận nhóm. Mà bệt làm mên tên tớ nâng bệt là môn sân chùm ràn. Mà chú chất chùm ràn bệt là nụ sở tết nâng bệt thưa đồng ná. Tạm phở chờ kết anh. Nâng bán đo lại anh tên. Anh chờ ơn nâng bán. Bà màn cả nàng tên. Kết đo thân nạng kết anh chẳng ai. Dây tớ kết hai dương nâng dây. Bị áp bình miệng cô bình tế. Dương này dây chùm ràn miệng ràn sở tệ. Dây tớ nâng kết tớ nâng chùm ràn miệng ràn sở tệ. Tạm đầu sở tệ khá lăng bê nâng. Hãy đo thân chẳng tớ ở hiên bà mà đây. Ô anh cua sạp thô. Anh cua chùm ràn đây. Ô anh cua mơ sập hơi thô. Chật ngọp chật mù người đấy. Rồi còn mình bê sân chẳng tức nực nông côn bà rõ tà nạ trái chờ kích. Anh bà tư thằng sạp bong chờ vô chẳng anh sạp bài chết á. Nâng à. Nâng còn thật kích á nhìn nhũng kích. Nhưng mà thầm mà khơi lục anh đây chờ thòm chẳng mà o ta. O tháng lục tư bàn tư tầng bộ phân nua. Nhưng hỏi nó cần mình chung một thai chìa bè sọp đè. Nhìn nhũng sạp tới kìa khám màu. Khám màu ta, khám màu gì nè, khám màu gì nu. Rõ sạp đạp tên. Chúng phụ bánh hà rương ca lụa đô tập nâng. Ngày nay thầm mà bà riêng mong bồn bồn gần lại. Bồn bồn có thầm mà lời sửu là hai nhận nhóm. Sửu là bình hai. Chẳng thầm tới cứ mình xa được chết. Ngồi sân hay mình thầm nhóm sửu phê ni gọt bà kênh khá tới. Hay nhóm chất ra gọt bà kênh là tới. Mình thầm tất, mình thầm bia, mình thầm lệp. Đã tới sân lụa hơi có vì chùm nuôi bắt chư bồn có xa là. Nâng chẳng chẳng thầm mà ai bật tò sọp sai bởi thua tiết ngày nít bàn mà mong cả là. Nâng chẳng hơi bị bọn kia tình nâng rương cả bộ bị mụ xá. Mụ xá khá là đội nữ khôn ông chấm đọc bây bà ca này nhận nhộm. Thầm mà mình rương ra chịu tì hó. Nhôm sẽ đạp bởi thua các bà nhá ca lụa đốt đánh sờ. Dương ai này dây thá lụa ọt bán rư chấm đánh tích nâng. Tích nâng tích chiêng rư chẳng tôl thầm mê rin. Tôi thấy rin sẽ khá bỏ được chụp bác tớp ai rụi nơi ca của họ bố ta gây. Xong khăn rô ca này dây cư miên rù vàng. Rù vàng nó cứ sạch tệ né? Cứ sạch tệ năng ánh. Cứ xâm rạp nơi ca này dây. Nhưng mê rin để thầm mê bà rin khăn ông về lý dụng đi. Thầm mê chọn bà bì chùm nội bì bà cá. Bị tôn thầm năng ụ bài ná. Nhận nhóm ụ bài bì miên bì. Ụ bài đa bà bà tơ chìa ca của họ. Đôi con là bánh. Có là mẹ dì chất cầm nịnh khối đòi lô phía tố xa nền màu hạ. Có bần tay ca của họ ấp xong tố ca ở bảo bài đối thơm mà lơ của mình chẳng. Mình lùi, luôn ấy mình lùi bần tay mình lùi tục trái mình xâm rạp ở xe dân dệt ở phía mình chẳng. Bần tay, nơi khăn ông chẩm nịnh cơ dân bàn trái đá. Ất ai tới ca nạp bài phúng hay mình đạch xa tiền. Nâng chẳng. Tôi giang đôi chì rương rộp bò. Nói khăn ông à thạc cả tháng cư lục bình dồn bì rừng mụ xá. Bọn tay bập hết nụ ca này dễ mình ách đạch mụ xá bà này. Tại mình ách mụ xá cả một bót còn một ách đà. Bộ cả một bót mụ xá nâng ảnh. Đôi chìa mình bật ấy bộ bôn mà cú. Còn sẽ lành khá này. Hai cỏ nhận dụng mình ấy hô bê. Nói khăn ông vì này bấy đọ còn mình hình ảnh. Rừng bộ rõ còn tới lùi phê chìa vật sáng ngô. Có họ thằng luôn ai nâng chân thực bùa. Mình chẳng. Đây bà bốn pi nè gọt cây cỏ. Chia tụ được gọt chôn tiên. Gọt có nơi khăn ông xả là muối. Nơi khăn ông cỏng muối nó miên xả là xâm nạp xâm nạ. Bạn ta gọt có tại đây nâng nâng tơ. Lại biếp nè cỏ ọt tế ọt xả bài. Nâng chia tụ được gọt chôn. Nâng cái hai bộ hôm lại. Lại biếp chẳng. Ất miên bài tật ấy chùm này chẳng anh tên lý biếp lẽ khả nạ đối nệ xâm tiên.
hay bà bôn nâng miên cua nâng miên cua hay bà đây nâng sở lành bà bôn á nhận nhóm cro mấy bà ta sở lành bà bôn miên cua tới kiểu chảnh chảnh chẳng tới chơi tới clean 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 à ha nâng clean à ha sngoi bà sngoi rồi bà sở lành nông vẹn clean à ta thơm mà chỗ bà clean mà lần thơm mà chẳng tới có bạp lục bà đây thả bóng ôn chanh cô này miền cô clean bàm bàn tê cứ nhóm mình sử lê cô nâng cầm ai tăng nợ bàn đây chỉ vượt bọc nhóm cầm ai tăng nợ bàn đây clean đủ clean mình tên món hả nhận nhóm clean clean cứ thay bà sân chìm bàn bò đẹp hộp tê nâng xa lạp bạp bà đây chẳng bà đây phê lưu thay mình บ้านโฮมยังพายพายคลายปปนึงสลับคลายปนึงสลับโดยทำไมมันไงมุนชันธนามชานไปนั่นไงนั่นไปได้ทุกดำเนินตามพาเลยตื้ออาจีธนามต้องไปโดยเฉลี่ยใจเมาอย่างเงี้ยว่าชันธนามมันไงใบดองชัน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 ให้เป็นแบบเบียมพอเมสไอพ้องนั่นไปได้แบบเพื่อไปได้ไอเมาแล้วแบบคลั่นธนามถ้าทราบวัดโอ้ทราบให้สมัยชีวิตน้องล้านสมัยclean clean ได้ clean ก็ดับเปิลยันยมทำไมสไงลุ่นเองนึกเคยไม่อันจันโกนจังแต่ดังเนาะเสียวตึกมดนึกเคยมีจูนึกเคยก็ดับเปิลฉลุฉลุหุ่นเปิลมันเต้นึกเคยทำกรบสามวันมันดังทางเนี่ยจันโกเปิดนั่นคือทางดังจังบันทางบัวร้อนมันดังเรื่องสตรีก็ทางขมิ้นทั้งไงโยลปีมนุษย์ใส่ชีวิตจักรฉบับนั่นคือกลายอย่างเรื่องสตรีต่างโกนั่งมวยแม่เธอตกขนมโกนั่งมิดมิดละอะไรก็ไม่ใช่ไงที่มาคนแต่เลือกแทนปปุ่นนั่งจันโก้ให้ปรับใดแทนเคลียนซอยเปรียกยาฮะขนมเปรียบบารมีจะเวียงจีประสงค์ไงรบสดได้ประเด็นนั่งแทนอุนอันไปยี่ปริจีนั่งจิรธารนั่งประสงค์อ่ะนั่งสลันยันดัดปปุ่นจังเต้คลายปปุ่นนั่งสลับแต่ที่รบไปก็ปลอมคลุ้นทวีจีบิโคมองลวดโยจีโวนั่งมาโครงมาเปะดาวตรัสแต่บันบานโจลเดินลงไปบารมีชีวังเต๋อสุงรูมอ่ะดับใบบันบานน้องสุงรูมเรียบร้อยอย่าบอดน้องกูจะตีจิระทละน่าเคยยากจิระทละสุบใบแต่ปริจีปริจีเคยก็จิระทละให้สลับแต่เมื่อทั้งไงแต่จิระทั้งไงต้องปริจีน้องกุมพงแต่สาวปริกยาฮะปัญตามตอนบานสาวนะปุ๋ยสนามไอ้กิโยฮะเต๋อเต๋อปริจีก็โตเป็นเด็กเคยบิโคมองแต่คลายคลายนึงนะกุมพงได้โจมบันบานเมาสุงรูมด้วยแปดหันจังการจัดชะทะเลชะทะเลให้กระทั่งปิโกอังนั่งลงเหมือนจีปิโกสามัญยี่เมื่อตื่นต่มน้องจีเนี่ยมีคนทวิเศษได้ประการนำมืออย่างเปิดประกอบนะปัญญาสุธาบารานังก็ห่อไอ้เนี่ยบารานังก็ห่อดันมุสาเวียดเป็นตีเดือดร้อนนั่งก็ห่อได้กายนั่งแก่ฮาตาก็ห่อได้กายในกรีนุปริจีก็ปองยกเปรกยาฮาได้ปองบำรงนั่งสาวតដាក់ចូលក្នុងបាតរបស់បរោះនឹងបរោះខ្លែងភេទហ្នឹងណានឹងជាថៃយជាថៃយភេទអ្នកដែលប្រឡំភេទជានិបុសហើយក៏ព្រះជាព្រះអង្គទ្រង់ត្រាស់ព្រះជាអង្ការទៅកណ្ណមាតថាអ្នកឯងទៅមើលភិក្ខុអង្គហ្នឹងមើលភិក្ខុហ្នឹងខ្លែងខ្លាយឬក៏ពិតប្រាកដហ្នឹងបើតើតាមមើលទៅភិក្ខុហ្នឹងលោកគង់នឹងទីណាហ្នឹងហើយអាមាតហ្នឹងក៏ទៅតាមមើលមែនព្រះជាចង់ដឹងថាតើបរោះដែលមកនិបុសដែលមកបិណ្ឌបានពីត្រង់ហ្នឹងតើជានរណាប្រកបហើយមើលទៅជ្រោះថ្លានឹងព្រះអរហន្តមិនមែនព្រះអរហន្តទេអញ្ចឹងឲ្យអាមាតម្នាក់ដែលចិត្តស្និទ្ធហ្នឹងទៅតាមមើលអាមាតក៏ទៅតាមស្រាប់តែដល់ផ្លូវមួយភិក្ខុដែលជាបរោះខ្លាំងខ្លាយប្រឡំធ្វើជាលោកហ្នឹងណាហ្នឹងក៏ទៅដល់ពាក្យថាផ្លូវទៅដល់ផ្លូវផៅដល់សាលាកន្លែងដែលនៅជាមួយប្រពន្ធហ្នឹងណាញាតិញោមតាមលោកមើលទៅឃើញអាមាតហ្នឹងក៏កើតចិត្តអាណិតទៅគ្នាដោយសារក្រអត់ប្រពន្ធផើមអញ្ចឹងឯងគ្នាអត់មានជំរឿបានសេចក្តីចិត្តចូលទៅធ្វើជានិបុសកោសក់ប្រដាប់បាតដាក់ជីវោទៅអាណិតទៅឃើញប្រពន្ធមានតែពោះទៀតគិតថាបើសិនជាអញទៅប្រាប់ព្រះជាហ្នឹងហើយព្រះជាច្បាស់ជាដាក់ទនកម្មដល់បរោះនេះហើយហើយប្រពន្ធក៏កាត់ទុកហ្នឹងហើយអញ្ចឹង
បើសិនជាអញនាំរឿងនេះទៅប្រាប់ព្រះរាជាច្បាស់ជាមានផលអាក្រក់ដល់ព្រះរាជាព្រះរាជាព្រះអង្គទី1គឺព្រះអង្គអាចខូចសទ្ធាអញ្ចឹងគាត់គិតដល់ពីរចំណុចហ្នឹងគឺគិតដល់ព្រះរាជាផងគឺគាត់គិតដល់បរិះនឹងផងទី1ព្រះរាជានឹងខូចសទ្ធាទៅនឹងព្រះសាសនាមិនអាចដើម្បីនឹងធ្វើការត្រួតត្រងទុកនៅព្រះសាសនានឹងទៀតទេព្រះរាជានឹងមិនពេញចិត្តនឹងការឲ្យទាននៅក្នុងសាសនានឹងឯងហើយទី2គឺបរិះនឹងគឺត្រូវមានទន្ទោសដល់ជីវិតដោយសារការបោកប្រាស់ដល់ព្រះរាជាអញ្ចឹងអាថ្មអញគួរតែមានឧបាយជាមនុស្សនៅកណ្ដាលអញ្ចឹងបើន័យថាគាត់នឹងគួរតែដើរផ្លូវកណ្ដាលហើយជាមនុស្សប្រកបដោយបញ្ញាញាតិញោមអញ្ចឹងដើម្បីរក្សាប្រយោជន៍ទាំងពីរនឹងបានហើយគាត់ក៏ត្រឡប់មកវិញគាត់ក៏ទូលប្រាប់ដល់ព្រះជាងបបិទ្ធព្រះសម្មតិទេទូលអង្គមខ្ញុំម្ចាស់ដល់ចម្រើនបានឃើញពិខុរុកនោះណាលោកចេញទៅរហូតដល់ក្រៅក្រុងការចេញដល់ក្រៅក្រុងហើយគឺសម្ពុតពណ៌លោកក៏ដល់រធានបាត់ពីកសែភ្នែកពីទូលព្រះអង្គមបាត់ទៅព្រះជាគាត់ទៅស្ដាប់ឮពាក្យប៉ុណ្ណឹងកើតបីតិរិទ្ធរាជជ្រះថ្លាអូណោភិក្ខុរូបនឹងលោកជាព្រះអរហន្តពិតប្រាកដណាស់សម័យដល់លោកបានឈានហោះហើរតាមអាកាសតែបាត់ទៅអញ្ចឹងការដែលបុរសនឹងគាត់អាមានគាត់ពោលទៅកាន់ព្រះជាថាទូបង្គំឃើញភិក្ខុអង្គនឹងលោកភិក្ខុនឹងភិក្ខុខ្លាំងខ្លាយប៉ុន្តែគាត់និយាយពាក្យខ្លាំងខ្លាយនឹងមិនអស់ទូបង្គំឃើញភិក្ខុអង្គនឹងលោកចេញពីនគរនឹងដល់ក្រៅក្រុងហើយចេញពីក្រៅក្រុងនឹងក៏លោកផុតពីខ្សែភ្នែករបស់ទូបង្គំទៅចៃវោរបស់លោកក៏វិនិច្ឆ័យដល់រាធានបាត់ទៅនឹងឯងអញ្ចឹងបើន័យថាបរោះនឹងគាត់ទៅបិណ្ឌបាតបានហើយគឺទៅដល់កន្លែងសំណាក់ដែលគាត់អយុបាយទៅឲ្យប្រពន្ធគាត់បរិភោគនឹងគាត់ក៏បានដោះចៃវោនឹងចេញប៉ុន្តែគាត់និយាយមិនអស់ពាក្យនឹងចំណុចនឹងគេថាជាឧបាយណាញាតិញោមអញ្ចឹងអាមាតនឹងនិយាយទៅមិនមែនជាការកុហកទេហើយក៏មិនបានយ៉ាងប្រយោជន៍របស់នរណាមួយឲ្យវិនិច្ឆ័យបាត់ទៅដែរដាក់តោះនេះអញ្ចឹងញាតិញោមអញ្ចឹងកាលនេះយើងសង្គ្រោះចូលសង្គ្រោះទៅថាឃើញប៉ុន្តែពលថាមិនឃើញប៉ុន្តែគាត់កាលនេះគាត់ឃើញគាត់ឃើញថាព្រះរាជាគោលម្ដងថាឲ្យទៅតាមដានថាភិក្ខុនឹងពិតអត់តែគាត់ឆ្លើយថាឃើញភិក្ខុនឹងមែនឃើញគាត់ដល់រាធានបាត់ទៅគាត់យល់ព្រះរាជាយល់ថាអូព្រះភិក្ខុអស់នឹងលោកជាព្រះអរហន្តប្រហែលបានឈានហើយក៏ហោះតែបាត់ទៅព្រះរាជាយល់អញ្ចឹងព្រះរាជាគាត់បានសុដិញដាល់តែបើសិនជាព្រះរាជាសុដិញដាល់ចាក់ចំណុចគាត់បានបើគាត់ព្យាយាមកុហកអានឹងគាត់គាត់ដាច់សាឡៃនឹងអញ្ចឹងញាតិញោមយល់កន្លែងហ្នឹងឯងពូញោមសយថលខ្ញុំកណាសយថលជាប៉ារបស់សយអបងសយតារាបានទទួលដំណឹងពីកូនថាលោកម្ចាស់ចង់បបួលខ្ញុំកណាទៅកោះលង្កាខ្ញុំបកណាត្រេកអរណាស់តាទៅពីអ្នកតាយាយត្រូវអស់សហួយប្រមាណទៅថ្ងៃជួបនៅឯណាគាត់ឲ្យលេខទូរស័ព្ទមកទៀតបងអើថ្មបណ្ដាទូរស័ព្ទដែរបងញោមអាចតេតងទៅកាន់តាមលេខទូរស័ព្ទរបស់ពលរឿងលុយកាថ្មអត់នេះទេមានខាងនេះគ្រប់គ្រងផ្នែកខាងលុយកាបាសិកាសុផៃសុផានីហើយចាំព័ត៌មានមិនបិចាំថ្មផ្សាយធោះចប់ថ្មនឹងផ្ដល់ជូនតាមក្រោយបងអើងំងុចឃីបសងចំណាយគាត់ណាតែងពិចារណានុសតិពេដេកព្រោះថាបាទស្លាប់នៅក្នុងជំនាញកាលណាបានចម្រើនធោះដែរឲ្យតែគាត់ណាតែងតែគិតថាថ្ងៃស្អែកមិនដឹងតើឡើងរួចអត់បងសាធុដំមិនរឿមកាលណាយល់ហើយលោកម្ចាស់គ្រូបងសាធុនឹងអញ្ចឹងកលែងបរោះនឹងគាត់ពោលអញ្ចឹងគឺអត់អីទេញាតិញោមគឺបរោះនឹងគឺអត់ដាច់មុខសាទេគាត់ឃើញប៉ុន្តែគាត់ឆ្លើយថាគាត់នឹងមិនបានឃើញអូគាត់ឆ្លើយថាគាត់ឃើញទេប៉ុន្តែគាត់ឆ្លើយថាឃើញប៉ុន្តែគាត់អត់ឆ្លើយថាឃើញថាពិខុតនឹងខ្លាំងខ្លាយគាត់ឆ្លើយត្រឹមថាជេជេវរបស់លោកកណ្ដរធានបាត់ទៅព្រះជាគាត់ថាអូព្រះរហន្តហោះតែបាត់ឬក៏និមិត្តខ្លួនប្រែរឹតប្រែអីម្បាំងកាយបាត់អញ្ចឹងគឺឃើញថាមានប្រយោជន៍មានរឿងរ៉ាវជាច្រើនអាត្មាត្រូវលើកឡើងញាតិញោមហើយមានរឿងមួយទៀតនោះមានរឿងទៀតមួយទៀតនោះនៅក្នុងបេដកលេខ58ណានៅក្នុងបញ្ចាវុធ្យជាដក
បញ្ចាវុធជាដកនឹងគឺក្នុងពេលដែលយៈឈ្មោះថាកិលេសាឡោមៈណាកិលេសហ្នឹងណាកិលេសាឡោមៈហ្នឹងចាប់ព្រះបរមពុរិស័ទបំរុងនឹងបរិភោគជាអាហារហើយព្រះបរមពុរិស័ទក៏ពោលបាយថាក្នុងពោះរបស់ខ្ញុំនឹងមានអាវុធហ្នឹងមានអាវុធហ្នឹងអាវុធហ្នឹងគឺខ្លាំងណាស់បើអ្នកបរិភោគខ្ញុំអាវុធរបស់ខ្ញុំនឹងទៅកាត់ផ្តាច់ពវៀនរបស់អ្នកឲ្យខ្ទេចខ្ទីមានសល់ឯងអ្នកឯងក៏ត្រូវស្លាប់ផងដែរហើយដល់តាយេហ្នឹងក៏គិតថាការពោលរបស់បរិភោគនេះពិតដែរអញ្ចឹងក៏ជឿទៅហ្នឹងប៉ុន្តែការពោលរបស់ព្រះបរមពុរិស័ទមិនក៏ហកទេណាញាតិញោមរបៀបដូចញាតិញោមនៃរ៉ូស៊ីរបៀបដូចញាតិញោមអ្នកឲ្យមិត្តភក្តិខ្ចីលុយរបៀបដូចញាតិញោមឃើញថាមិនឃើញអញ្ចឹងហើយព្រះបរមពុរិស័ទគាត់ទៅពោលពាក្យហ្នឹងប្រើទៅកាន់យៈហ្នឹងយៈហ្នឹងខ្លាចហ៎ពោះឃើញបរោះព្រះបរមពុរិស័ទខ្លាចខ្លាហានមែនហ្នឹងគឺនៅក្នុងបិដកលេខ58នៅក្នុងបជាដកដែលជាទុគនិបាតទុគនិបាតហ្នឹងហើយអសំទោសជានៅក្នុងបិដកលេខ58ឯកនិបាតព្រោះវាមានបែងចែកជាឯកនិងទុគនិងអធិកថាបញ្ចាវុធជាដកនៅព្រះអង្គសម្ដែងក្នុងបិដកនេះញាតិញោមអាចចូលទៅសិក្សាទៅឃើញឯនៅក្នុងរឿងរ៉ាវហ្នឹងអាត្មាលើកឡើងរឿងតិចទៅបានជាជ្រុលលើកឲ្យបងក្នុងការនោះដែលព្រះអង្គលើករឿងរ៉ាវហ្នឹងមកដោយសារខាងដើមព្រះអង្គប្រពន្ធចំពោះភិក្ខុជាព្រះថេរៈមួយអង្គនឹងលោកប្រតិបត្តិធម៌ការប្រព្រឹត្តប្រតិបត្តិធម៌របស់លោកនឹងមានការធូរថយចុះទៅចុះទៅបើន័យថាធម៌របស់លោកវាអត់សូវលោកអត់សូវតាំងនៅក្នុងការប្រព្រឹត្តប្រតិបត្តិធម៌ឲ្យចម្រើនណាហ្នឹងហើយក៏ព្រះអង្គក៏ទៅជួបព្រះថេរៈអង្គទៅក៏សួរមនីភិក្ខុពិតមែនឬថាអ្នកឯងជាបុគ្គលមានការព្យាយាមធូរថយទំនងជាក្បែរក្បែរចង់សឹកនឹងបានប្រាប់ទៅព្រះអង្គលើករឿងរ៉ាវនឹងទៅថាមនីភិក្ខុក្នុងការមុនណាបណ្ឌិតទាំងឡាយធ្វើនៅសេចក្តីព្យាយាមក្នុងគួរដែលប្រកបដោយសេចក្តីព្យាយាមក៏បានរៀបសម្បត្តិហើយក៏ព្រះអង្គនាំរឿងរ៉ាវនឹងចេញមកទៅកាលនឹងគឺព្រះបរមពុរិស័ទព្រះអង្គតាំងក្នុងនគរមួយជានគរពរិនិស័យហើយព្រះអង្គបដិសន្ធិក្នុងគួរនៃពមេដាហើយមានប្របីដែរជាប្របាប្រមត្តសោរិយនៅទីនឹងព្រះបរមពុរិស័ទមុនពេលដែលនៅពេលដែលព្រះអង្គប្រសូតនឹងគឺប្របីដែរនឹងបានហៅព្រាមដល់ទៅ108នាក់មកទៅគឺឲ្យបរិភពឲ្យអីចឹងទៅជាលក្ខណៈដូចជាពិធីរបៀបដោយប្រកកកូនហ្នឹងហើយប៉ុន្តែមកទៅដើម្បីឲ្យពួកព្រាមនឹងទូទាយព្រាមនឹងម្នាក់ម្នាក់ទីទីទីថាងនេះព្រះរាជបុត្ររបស់មហាបពិតហ្នឹងណាព្រះអង្គប្រសូតមកគឺបររបស់ដោយបញ្ញាធិការពាក្យថាបញ្ញាធិការបញ្ញៈនិងអធិការៈបញ្ញៈហ្នឹងគឺបុណ្យអធិការៈដល់ក្រៃលែងមានន័យថាបុណ្យហ្នឹងគឺក្រៃលែងខ្លាំងណាស់សម្បើមខ្លាំងខ្លាំងណាស់នៅពេលដែលព្រះអង្គសោយប្រតិបង្គត់ទៅនឹងព្រះរាជកុមារហ្នឹងនឹងទ្រង់បានសោយរាជ្យជាប្រកបដែរនឹងហើយព្រះអង្គនឹងមានឈ្មោះបោះសម្លេងដោយការប្រើប្រាស់អាវុធ5ប្រការអញ្ចឹងបានហៅថាជាបញ្ចាវុធៈកុមារបញ្ចាវុធៈកុមារនឹងគឺដោយសារព្រះអង្គជាអគ្គបរោះនៅក្នុងចម្ពូទ្វីបនឹងរឿងរ៉ាវគឺនៅក្នុងចន្លោះទ្វីបយើងនឹងណាញាតិញោមនៅកាប់ផែនដីយើងនឹងហ្នឹងឯងឃើញពេលដែលព្រះកុមារអាយុបាន6ដំនឹងពងពេញម្លោះហើយនឹងរៀនសិលសាស្ត្រគ្រប់យ៉ាងទាំងអស់បបីដានឹងឲ្យរៀនអញ្ចឹងទៅរៀនប្រកែខាងបាញ់ខាងកាប់ខាងចាក់ត្រង់ប្រកែមានកម្លាំងក៏ខ្លាំងទៀតហើយបានអាវុធ5ប្រការមានរៀនពីផ្នែកសិក្សាខាងសិលសាស្ត្រផ្នែកខាងបាញ់ធ្នូបាញ់អីហ្នឹងប្រកែហ្នឹងប្របីដានឹងបញ្ជូនឲ្យទៅរៀននៅនគរតកសិលាហ្នឹងហើយព្រះបរមពុរិស័ទហ្នឹងមានអាវុធដល់តែ5ប្រការញាតិញោមនៅពេលប្របីដាបានបញ្ជូនទៅព្រះរាជកុមារនឹងមានអាយុ16ឆ្នាំបបីដាឲ្យអាវុធដល់5ប្រការមានធ្នូមានពេងមានដាវអីជាដើមនឹងអាវុធខ្លាំងណាស់ហើយនៅពេលដែលចេញដំណើរទៅកាន់នគរតកសិលាដើរតាមផ្លូវទៅដល់ព្រៃមួយដល់ព្រៃមួយអឺសំទោសមែននេះទៅរៀនរួចហើយត្រឡប់មកវិញត្រឡប់មកវិញទៅទៅដល់ព្រៃមួយហ្នឹងហើយទៅដល់ព្រៃមួយនឹងគឺ
កលែងរស់នៅរបស់អមនុស្សឈ្មោះថាកិលេសៈឡោមយៈនឹងពួកយៈនឹងបរិភពសាច់សត្វប្រៃសាច់មនុស្សនឹងឲ្យតែឃើញណាចូលទៅគឺអត់បានទេបរិភពហើយស្រាប់តែមានពួកមនុស្សអ្នកនឹងគេឃើញព្រៃកុមាររាជដំណើរចេញទៅថាងសុំកុមារឯងកុំទៅកន្លែងហ្នឹងកន្លែងហ្នឹងអមនុស្សកាយកាចសម្លាប់មានយៈមួយនៅនឹងសម្លាប់អត់បានទេកុំចូលព្រៃហ្នឹងឯងសោះយៈនឹងឈ្មោះវាថាកិលេសៈកិលេសៈឡោមយៈរស់នៅហ្នឹងតែចូលទៅគឺបាត់ខ្លួនឯងសម្លាប់មនុស្សអញ្ចឹងកុំទៅអីបរិស័ទអត់ខ្លាចអត់ញាប់ញ័រអត់ភ័យចូលទៅក្នុងព្រៃនឹងអធកថាលោកបរិយាយថាដូចជារាជសីអញ្ចឹងហានខ្លារាជសីគឺថាមិនខ្លាចមិនស្លាប់មិនខ្លាចស្លាប់ទោះបីជាងាប់ក៏ត្រូវតែប្រយុទ្ធដែរដល់ទៅព្រះអង្គចេះចូលទៅដល់ពីកណ្ដាលព្រៃស្រាប់តែមានយក្សមួយនឹងប្រែកាយមកខ្ពស់និមិត្តខ្លួនដើមអំណាចនៃរិទ្ធនឹងមកជួដើមថ្នោតខ្ពស់មែនទែនក្នុងនោះលោកថាក្បាលប្រពន្ធផ្ទះកំពូលហើយភ្នែកប្រពន្ធកង់រទេះចង្កូម2ប្រពន្ធតយងជេកមុខសស្គុះនឹងហើយដល់ទៅពោះនឹងមានពណ៌ចម្រុះដៃជើងពណ៌ខៀវសម្ដែងខ្លួនឲ្យព្រះបរមពុរិស័ទនឹងឃើញស្រែកថាណែអ្នកឯងទៅណាឈប់សិនអ្នកឯងគឺជាហារបស់យើងអ្នកឯងមិនអាចទៅមុខបានទេយើងនឹងសម្លាប់អ្នកឯងព្រះបរមពុរិស័ទគំរាមយកនឹងវិញប្រាវវិញហ្មងអត់ខ្លាចណែអាយៈយើងត្រៀមខ្លួនហើយអ្នកឯងចូលមកចូលមកក្នុងព្រៃនឹងមកអ្នកឯងនឹងកំប្រហេះតែចូលបើខ្លាំងចូលមកជិតយើងមកយើងនឹងបាញ់អ្នកឯងដោយអំណាចនៃកូនសរលៀនឆ្នាំពឹសរបស់យើងព្រះអង្គចេះសិលសាសខាងនឹងហ៎លើកធ្នូតម្រង់ទៅបាញ់ដូចក្នុងរឿងចឹងញាតិញោមនឹងគូថាបាញ់ទៅលៀបឆ្នាំពឹសបាញ់ទាំងប្រមាណក្របព្រួយវាចូលទៅជាប់នឹងរោមជើងរបស់យើងណាបាញ់ទៅក្របសនឹងគឺក្របព្រួយនឹងបាញ់ទៅអស់50ក្របនឹងបាញ់ទៅជាប់ត្រឹមតែរោមវាអត់ចាក់ធ្លុះសាច់យៈនឹងផងហ្នឹងហ្នឹងអញ្ចឹងទៅប្រពោធិសัตว์ក៏គម្រាមយៈម្ដងទៀតថាយើងមានប្រខ័ណ្ឌប្រយ័ត្នយើងកាប់អ្នកឯងនឹង38ធ្នាប់ហ៎ចង់ថាកាប់អ្នកឯងមកធ្នាប់មកធ្នាប់ដែរញោមដឹងហើយប្រពោធិសัตว์ថាប្រយ័ត្នយើងកាប់8ធ្នាប់33ធ្នាប់ច្រាំអ្នកឯងខ្ទេចកន្លែងរោមអ្នកឯងនឹងហើយយកអំពៃនឹងទៅកាប់ទៅវាអត់មុតជាប់ប្រខាន់នឹងក៏ជាប់នៅនឹងរោមនឹងទៀតដកចេញម្បាននេះរោមនឹងដូចជាប់ស្អិតចឹងហ្មងជាប់ដាក់ទៅជប់ហ្មងហើយក៏ចាប់យកអំពៃមកទៅគប់ទៀតអំពៃនឹងក៏ទៅជាប់នឹងជើងយាកនឹងទៀតនឹងហើយព្រះបរមពុរស័ក្តិនឹងថាអូយាកនឹងមានរោមស្អិតដឹងថាអូមានរោមស្អិតធ្វើឲ្យយាកមិនកើតទេយកដំបងនឹងទៅវាយទៀតតបងនឹងដាក់ទៀតក៏ជាប់ទៀតអាវុធ5យ៉ាងជំនាញខាងវាយហ្មងដឹងថាយៈនឹងមានខ្លួនស្អិតក៏ពលិសិះយានិតចេញមកអត់មានខ្លាចស្លាប់ឯណាអាយៈឯងមិនធ្លាប់ឮឈ្មោះយើងទេហ៎យើងនេះឈ្មោះថាបញ្ចាវុធកុមារនឹងកាលដែលយើងចូលព្រៃនេះយើងត្រៀមអាវុធមានធ្នូជាដើមរបស់យើងបានយើងមកនឹងថ្ងៃនេះយើងនឹងវិញអ្នកឯងខ្ទេចដូចទូលីហ្មងអស់របស់អីអស់ហើយហ្នឹងនៅតែពោលខ្លាំងដាក់គេអញ្ចឹងទៀតហ្នឹងហើយហើយក៏ព្រមបរិស័ទនឹងឡើងទៅតោងរោមរបស់យាកហ្នឹងគាត់ទៅយកដៃស្ដាំដាក់មួយដៃវឹបដៃស្ដាំក៏ជាប់ស្អិតនឹងរោមហ្នឹងទៀតដាក់ដៃឆ្វេងទៅក៏ជាប់ទៀតយកជើងវាយហ្នឹងក៏ជាប់ទៀតយកជើងស្ដាំជើងឆ្វេងជាប់ទាំងពីររើលែងរួចអីលើកហ្នឹងយកព្រះជីវកេសាហ្នឹងយកទៅអុកទៀតគិតថាក្បាលអញខ្លាំងដែរនឹងយកទៅបោកយាកនឹងមើលយ៉ាងហោចនេះក៏បាក់ឆ្អឹងដែរកំឡុងខ្លាំងហ៎យកក្បាលទៅអុកនឹងជើងយាកនឹងទៀតក្បាលនឹងក៏ជាប់រោមនឹងស្អិតហ្មងញោមដាក់ទៅជាប់នឹងឯអធិកថាលោកថាដូចសัตว์ដែលជាប់ត្រឹងដែលគេជួជាប់ត្រឹងនឹងហ្នឹងដូចញោមដូចធ្លាប់ឃើញដាក់ស្អាជោះស្អិតរុយវាទៅទុំទៅជាប់លៀមអញ្ចឹងជាប់រើមរួចហើយព្រះបរមពុរិស័ទពេលហ្នឹងនិយាយទៅកាន់យៈទៅកាន់យៈទៀតហើយអត់មានខ្លាចអត់មានអីទេញាតិញោមអត់ខ្លាចភ័យខ្លាចស្លាប់អត់សោះប៉ុន្តែយៈហ្នឹងគិតអញ្ចេះគិតថាយីបរោះហ្នឹងជាបរោះឯងតើខ្លាហានណាមិនដែលមានអ្នកណាមកតទល់មួយឯងសោះទើបលើកដំបងហ្នឹង
ជាបរោះអាចិន័យបរោះអាចិន័យនេះគឺថាបរោះដែលមានកម្លាំងខ្លាំងដូចសេះប្រភេទសេះអាចិន័យគឺសេះដែលមានកម្លាំងខ្លាំងជាសេះប្រភេទជាអាចិន័យជាប្រភេទគេបង្កាត់ពូជហើយសេះនោះមានកម្លាំងខ្លាំងរត់ក៏លួនរហ័សមានកម្លាំងខ្លាំងអស់ចានឹងប្រៀបធៀបថាជាបរោះអាចិន័យដូចសេះអាចិន័យចឹងបរោះមិនធម្មតាទេសំបីអញជាយៈចាប់បានប៉ុណ្ណឹងហើយជាប់ដៃជាប់ជើងជាប់ក្បាលប៉ុណ្ណឹងហើយនៅតែពោលញ៉ាំងញ៉ាំងមកទៀតណាហ្នឹងហើយក៏ពោលទៅព្រះបរមពុទ្ធសាសនាអញមិនដែលឃើញរស់បែបនេះហ្នឹងដូចអ្នកឯងទេព្រោះហេតុអីបានជាអ្នកឯងមិនខ្លាចអញ្ចឹងយើងគួរស៊ីបរោះនឹងពោធិសត្វបរោះនឹងអត់បរមពុទ្ធសាសនាក៏ពោលថាណែលោកយៈព្រោះហេតុអ្វីទៅអ្នកឯងមិនខ្លាចស្លាប់ព្រះពោធិសត្វសួរអញ្ចឹងហ្នឹងហើយព្រះពោធិសត្វអសំទោសហើយយៈនឹងសួរព្រះពោធិសត្វសួរថាណែព្រះពោធិសត្វហេតុអីក៏អ្នកឯងនឹងមិនខ្លាចស្លាប់ពោធិសត្វឆ្លើយថាណែយៈដល់ចម្រើនហេតុដូចម្ដេចទៅយើងត្រូវខ្លាចព្រោះក្នុងអត្ថភាពមួយសេចក្តីស្លាប់ជារបស់យើងទៀងទាត់ណាម្យ៉ាងទៀតក្នុងពោះរបស់យើងមានវិជារាវុធវិជារាវុធគឺជាអាវុធដែលជាអាវុធក្របពេជ្រផ្លេកបន្ទោដោយរន្ទះអាវុធនឹងបោះប្រអិនណាខ្លាំងណាយកនឹងលើតាវុធនឹងព្រឺក្បាលខ្ញាក់នឹងហ្មងហ្នឹងសេចក្តីស្លាប់របស់យើងនឹងទៀងទាត់ណាព្រោះម្យ៉ាងទៀតក្នុងពោះយើងពោះយើងនឹងមានអាវុធឈ្មោះថាវិជារាវុធប្រសិនបើអ្នកឯងបរិភោគយើងអ្នកឯងមិនអាចនឹងធ្វើឲ្យអាវុធរបស់យើងរលាយបានទេអ្នកឯងស៊ីយើងបានតែអាវុធរបស់យើងនឹងចូលទៅកំទេចពោះវាអ្នកឯងខ្ទេចខ្ទីមានសល់ឯងជាកំណាត់ជាកំណាត់តូចធំខ្លះនឹងអ្នកឯងអាចអស់ជីវិតបានណាប្រាប់ថាអញ្ចឹងនឹងអញ្ចឹងបើអ្នកឯងស៊ីយើងស្លាប់អ្នកឯងក៏ត្រូវស្លាប់ដែរដោយសារអាវុធរបស់យើងហើយកន្លែងនេះញាតិញោមគិតមើលព្រះបរមពុទ្ធសាសនាអពវិជ្ជរាវុធនឹងអត់មានទេប៉ុន្តែព្រះអង្គពលកុហកទៅកាន់យៈនឹងណាអឺថ្មតនិយាយថាកុហកអីពិតអត់ញញឹមសាក់មើលព្រះបរមពុទ្ធសាសនាអត់មានវិជ្ជរាវុធនឹងទេអាវុធរបស់ព្រះអង្គអស់លែងហើយមានដាវមានធ្នូមានដំបងមានពេងហើយមានអាវុធស្អីនោះមួយទៀតនោះព្រះអង្គគប់ទៅនោះអញ្ចឹងអាវុធព្រះអង្គគឺវិជ្ជរាវុធណាអត់មានទេព្រោះវិជ្ជរាវុធនឹងបោះប្រអិនអាវុធនឹងខ្លាំងណាស់ញាតិវិជ្ជរាវុធនឹងគឺជាប្រភេទគប់ឲ្យចេញទេអន្ទះណាគប់ឲ្យចេញភ្លើងភ្លើងមកខ្លាំងអាវុធនឹងនឹងអាវុធនឹងជាអាវុធបោះស្ដាច់អាសកៈហើយអត់បានទេអាវុធនឹងខ្លាំងណាស់ហើយនៅពេលដែលព្រះបរមពោធិសត្វពោលអញ្ចឹងយើងគិតថាព្រះអង្គកុហកឬក៏មិនញាតិញោមប៉ុន្តែមិនកុហកអីអញ្ចឹងដោយអាខាងទី1នេះខ្ចីលុយហើយប្រាប់ថាមាននឹងដោយថាខ្លួនឯងអត់មានអាវុធនឹងទេប៉ុន្តែពោលថាមានក្នុងអត្ថកថាលោកបញ្យលថាពាក្យថាវជិរាវុធនេះព្រះបរមពុទ្ធិសាស្ត្រត្រាស់សម្ដៅដល់អាវុធគឺញៀនក្នុងខ្លួនរបស់ព្រះអង្គអញ្ចឹងតែព្រះអង្គថាក្នុងខ្លួនយើងមានវជិរាវុធវជិរាវុធនឹងគឺព្រះអង្គសម្ដៅទៅលើបញ្ញាសម្ដៅទៅលើព្រះញៀនរបស់ព្រះអង្គអញ្ចឹងការពោលយ៉ាងដូច្នេះដែលព្រះបរមពុទ្ធិសាស្ត្រពោលទៅកាន់យៈញាតិញោមមិនមែនជាការកុហកទេគឺព្រះអង្គពោលដោយនៃឧបាយនៃការប្រើព្រះប្រាជ្ញាបានន័យថាពោលទៅមិនកុហកទេគឺប្រើប្រាជ្ញានឹងអញ្ចឹងការប្រើប្រាជ្ញាយ៉ាងដូច្នេះគឺមិនប្រព្រឹត្តជាការកុហកទេណាញាតិញោមនេះយ៉ាងឧបាយដោយប្រាជ្ញាដូចអីអញ្ចឹងគឺដែលអាត្មាចង់លើកឡើងមកឲ្យញាតិញោមស្ដាប់នឹងគឺបញ្ហានឹងចឹងបានយកស្ដាប់ពាក្យនឹងហើយគិតថាមាននប់នេះបានពោលនឹងពាក្យណាពាក្យនោះពិតទាំងអស់ជឿហ្មងជឿថាព្រះបរមពុទ្ធិសត្វពោលថាពិតពិតអត់ដឹងស្មានថាអាវុធវិជ្ជរាវុធនឹងព្រមណាឃើញអ្នកណាអីមកក្លាហានអីមកបន្ទូតបតងអញខ្លួនធំហើយជាប់ដៃជាប់ជើងប៉ុណ្្នឹងហើយនៅទៅតាមឆ្លោះទៀតទំនងច្បាស់ជាមានអីអាងគ្រឿងអីអាងម្យ៉ាងអញ្ចឹងទៅខ្លាចលើទៅវិជ្ជរាវុធខ្លាញ់អាវុធនឹងបោះប្រអិនដាក់ទៅលើក្បាលបែក7ភាគតិចវល់មានសល់ហើយអញ្ចឹងបានយកនឹងខ្លាចហ្នឹងហើយអញ្ចឹងយកនឹងភ័យលើទៅប៉ុណ្្នឹងខ្លាចងាប់ដែរណែអញបានស៊ីបរោះនឹងតូចតាយទេប៉ុន្តែអញក៏ងាប់ដែរអញចិត្តអត់ស្លាប់ប្រលែងបរោះនឹងទៅបានពោលថាណែមាណពអ្នកជាបរោះសិហៈបានន័យថាជាបរោះហានខ្លាណាដូចសត្វតោអញ្ចឹង
ដោយសត្វសីហៈអញ្ចឹងមានកម្លាំងខ្លាំងមិនខ្លាចសត្រូវយើងមិនបរិភោគសាច់អ្នកឯងទេអ្នកឯងផុតពីកម្ដាប់ដៃរបស់យើងហើយដោយប្រច័នផុតពីរាហូយ៉ាងដូច្នោះហ្នឹងផុតចាកពីងងឹតណាហើយបានពោលថាអញ្ជើញអ្នកឯងនឹងទៅចោះពួកញាតិរបស់អ្នកឯងនឹងបានសប្បាយចិត្តវិញហើយទៅយើងលើកលែងទោសព្រះបរមពុរិស័ទក៏ប្រាប់ទៅកាន់យាកនឹងថាណែយាកយើងត្រូវទៅមុនចំណែកអ្នកនឹងបានធ្វើអកុសលទុកហើយក្នុងកាលមុនប្រាប់ថាពីមុនអ្នកឯងធ្វើបាណាតិបាតមានដៃប្រឡាក់ដោយឈាមមានសាច់ឈាមអ្នកដតីរបស់សម្លាប់នឹងជាអាហារចាប់ពីថ្ងៃនឹងទៅអ្នកឯងតាំងនៅក្នុងអត្តភាពនេះហើយបើអ្នកឯងនៅធ្វើអកុសលកម្មនេះទៀតអ្នកឯងច្បាស់ទៅកាន់ទីងងឹតហើយអ្នកឯងគ្មានពេលមកជួបយើងទៀតទេយើងក៏មិនបណ្ដោយឲ្យអ្នកឯងនឹងធ្វើអកុសលកម្មនឹងតទៅទៀតដែរព្រះអង្គរៀបរាប់ពីការពោលទោសនៃការទ្រុសិលនៅក្នុងទុសិលកម្ម5យ៉ាងមានបាណាតិបាតនឹងពាក្យប៉ុន្តែនឹងការបាណាតិបាតការកុហកឯនឹងអញ្ចឹងក្រៃឧបាយប្រាជ្ញាដែលព្រះអង្គពោលទៅគឺមិនចាត់ជាការកុហកឯរហូតដល់ព្រះអង្គសម្ដែងជាពាក្យថាញញឹមមើលក្នុងបេដកមិនឃើញពោលបេដកលេខ58ព្រះអង្គពោលថាយោអលៃណេអ្នកចិត្តេអ្នកអលៃអ្នកម្នាក់សោនិរោភវេតិកុសលង្ធម្មងណាយោតៈខេមសៈបតិយាបាណុបាពុនេអនុពពេណៈសัพពិសង្យោជនៈខយន្តិណាបរោះណាមិនបរោះណាមានចិត្តមិនរុញរាចម្រើនកុសលធម៌ដើម្បីដល់នៅព្រះនិព្វានជាទីក្សេមចៈយោគៈដោយចិត្តមិនរុញរាបរោះនោះកប3ដល់នៅធោជាគ្រឿងអស់ទៅនៃសង្យោជនៈទាំងពួងតាមលំដាប់នឹងចឹងកាលនេះគឺជាអាចយើងចាត់ទុកថាជាបញ្ញាបារមីរបស់ព្រះបរមពុរិស័ទដែលព្រះអង្គនិយាយប៉ុណ្្នឹងទៅគឺក្រំតន័យថាអ្នកឯងនឹងបើចង់បានជាទីខ្សែមចាក់យោគៈពលគព្រះនិព្វានអ្នកឯងគួរតែចម្រើនបុណ្យកុសលទៅអ្នកឯងឈប់ធ្វើអំពើបាបនឹងតទៀតព្រះអង្គរៀបរាប់ច្រើនណាអធិកថាបញ្យលរៀបរាប់ច្រើនណាតាំងពីរឿងសង្ខារផងអីផងរឿងតំណែងរបស់វត្តដាផងយៈនឹងក៏ជ្រះថ្លានឹងព្រះបរមពុរិស័ទទៅក៏តាំងនៅក្នុងសិល5ទៅនឹងឈប់សម្លាប់គេហើយហើយក៏ប្រឹងរកអាហាររបស់ស្លាប់បរិភោគទៀតទៅហើយព្រះបរមពុរិស័ទក៏ជួយទំនុកម្រងដែរនឹងចុងក្រោយទៅបានព្រះបរមសាស្តាព្រះអង្គលើករឿងរ៉ាវនឹងមកថាក្នុងការនោះអង្គលូមៀលអង្គលីមៀលកាលជាយៈឯតថាគតនឹងគឺជាបរោះជាព្រះបរមពុរិស័ទឈ្មោះថាជាបញ្ចាវុធកុមារនឹងឯងបានមកជាតថាគតនោះហើយនៅក្នុងការនិយាយដូចថ្មលើកឡើងអញ្ចឹងគឺអត់ជាការកុហកទេណាញាតិញោមអត់ជាការកុហកអីគឺជាឧបាយនៃការប្រើព្រះប្រាជ្ញារបស់ព្រះបរមពុរិស័ទមានរឿងជាច្រើនផ្សេងទៀតដែលថ្មចង់លើកហ្នឹងប៉ុន្តែអស់ម៉ោងហើយញាតិញោមដូចជារឿងនៅក្នុងសੰងសមារជាតកសੰងសមារជាតកនឹងព្រះបរមពុរិស័ទក៏អង្គការជាសត្វស្វាដែលកពើមកក្បាលគេលបួងឡើងលើខ្នងព្រះបរមពុរិស័ទនឹងចម្លងទៅត្រៃមកខាងនឹងហើយដល់ពាកកណ្ដាលទលេកពើនឹងគេចុះមួយទឹកទៅគេសួរគេធ្វើជាដូចព្រះបរមពុរិស័ទឆ្លងទលេណាហើយប្រពន្ធកពើនឹងគេឃ្លានបេះដូងស្មាននិយាយសង្ខេបតិចទៅហើយព្រះបរមពុរិស័ទនឹងក៏ពោលថាហើយដល់នឹងទៅដូចកពើទៅកពើថាយើងត្រូវការអ្នកឯងនឹងសម្លាប់អ្នកឯងយកបេះដូងហើយព្រះបរមពុរិស័ទកាលនឹងកាត់ស្វាឆ្លាតថាងកពើយើងអត់បេះដូងរបស់យើងនឹងអត់បាននៅក្នុងខ្លួនយើងទេយើងបានផ្ញើទុកវានៅកន្លែងដើមលវីអញ្ចឹងបើអ្នកឯងចង់បានបេះដូងយើងតតអ្នកឯងចម្លងយើងទៅកាន់ដើមលវីសិនហ្នឹងអញ្ចឹងក៏ព្រះបរមពុរិស័ទនឹងក៏រួចផុតចាកកន្លែងហ្នឹងទៅព្រះបរមពុរិស័ទព្រះអង្គត្រូវការបំលាស់ទីព្រោះនៅត្រៃម្ខាងខាងនេះដើមឈើវាអស់ផ្លែអញ្ចឹងសត្វទាំងអស់ត្រូវការឆ្លងត្រើយព្រះបរមពុរិស័ទត្រូវការឆ្លងត្រើយអញ្ចឹងទៅពឹងពាក្យកពើហ្នឹងណាហើយដល់តែកពើហ្នឹងគេទាយកបេះដូងពីព្រះបរមពុរិស័ទព្រះបរមពុរិស័ទពោលថាខ្លួនឯងហ្នឹងអត់មានបេះដូងទេបេះដូងទុកដានលវីបើអ្នកឯងចង់បានបេះដូងយើងទៅដានលវីទៅយើងឲ្យបេះដូងហ្នឹងអញ្ចឹងកន្លែងហ្នឹងមិនមែនជាឧបាយនៃប្រាជ្ញាទេយើងអាចចាត់ទុកជាបញ្ញាផងក៏ប៉ុន្តែជាការកុហកជាឧបាយកលជាល្បិចនៃការកុហកកុហកមែនបេះដូងណាយទៅទុកដានលវីញាតិញោមប៉ុន្តែដាច់កម្មបត្តិដែរកន្លែងនេះណាប៉ុន្តែគ្រាន់តែថាការកុហករបស់ព្រះបរមពុរិស័ទមិនមែនជាការកុហកញ៉ាំងឲ្យអ្នកដទៃខូចប្រយោជន៍
បានន័យថាព្រះអង្គអត់ឲ្យកពើនឹងដាច់មុសារិសាព្រះអង្គអឺសំទោសដាច់បាណាតិបាតសម្រាប់ព្រះអង្គឯងមិនឲ្យកពើដាច់បាណាតិបាតហើយខ្លួនឯងក៏រួចចាកជីវិតទៀតដាច់មុសាដែរប៉ុន្តែជាឧបាយប៉ុន្តែជាឧបាយនៃការធ្វើឲ្យខ្លួនឯងរួចផុតចាកសេចក្តីស្លាប់នឹងឯងមិនខ້ອຍប្រយោជន៍ទេតែលែងដាច់មុសាហើយរឿងកុហកវាមានច្រើនទៀតឧទាហរណ៍ដូចជាញាតិញោមទៅកាន់វាលស្រែដេញចាបដេញព្រៀបស្រីស្រ័យវោវៈតាមព្រៃប៉ុន្តែឥឡូវនេះអស់ម៉ោងហើយញាតិញោមអាត្មាប៉ុណ្្នឹងចុះពោម៉ោង 9:35 នាទីញាតិញោមតាប់តន់នេះពោតន់មិនតន់អីអាចខមមិនប្រាប់ទៅបើសិនជាមានម៉ោងអាត្មាភាពនឹងឆ្លៃស្អែកទៀតញ្ញុំស្អប់ធរការបញ្ញាយល់ទៀនញុំកណាយល់ហាលោកចាស់គ្រូម៉ាក់សិងអ៊ីយល់លោកចាស់គ្រូញុំកងឈីងយល់ហាលោកចាស់សូត្រនាងញុំណាយល់ទៀនសាធុសាធុពោអរគុណច្រើនអញ្ចឹងការសិក្សារបស់យើងសំនួរពិចារណាឲ្យបើសិនជាញាតិញុំមិនយល់ញាតិញុំអាចខមមិនសាកសួរឬក៏ផ្ញើសារទៅកាន់ក្រុមរបស់យើងមិនយល់ត្រង់ចំណុចឡើយណាញាតិញុំអាចសាកសួរបានយើងធ្វើការវិនិច្ឆ័យឲ្យអាត្មានឹងលើកយកមកសិក្សាជាលក្ខណៈសាធារណៈទីដើម្បីឲ្យបានសិក្សាទាំងអស់គ្នានឹងអញ្ចឹងហើយប៉ុណ្្នឹងចុះសម្រាប់ជាបុណ្យកុសលព្រឹកមិញបានធម្មទាននៅខាងបំបែកអំបែកលីឬក៏ហៅអីផ្លូវនឹងហៅថ្នល់អំបែកឬក៏អំបែកលីទេពោនៅពោស័តហ្នឹងនឹងបានសន្តានធัวបានប្រាក់បូជាធัวខ្លះក៏បានចូលបុណ្យវិញដែរសូមញាតិញោមញ៉ាំងសេចក្តីជ្រះថ្លាត្រៃអររីករាយសូមឲ្យបានជាបច្ច័យនៃបញ្ញារិផុតចាក់ទុកគណៈពេលនេះខ្ញុំកណ្ដាអាត្មាភាពសូមនមស្ការថ្វាយបង្គំលានិងចំណានពូលីពូសូមអនុមោទនា Namo Pinang Paramang Sokhan Sekdai Srek Thalien Chet Tuk Jek Mang Chol Cham Cheng Thang Tam Sa Vada Ban Cheng Pra Anisito Che Viherati नचकिंचि लोके उपादियति एवंपि भिक्खवे भिक्खु काये कायानुपस्सी विहरति ពុទ្ធសាសនារុងរឿងចម្រើនសូមឲ្យព្រះពុទ្ធសាសនាផ្សាយទូទៅពេញសកលលោកសូមឲ្យលោកទាំងមូលបានប្រកបដោយសន្តិភាពព្រះសក្តិខ្ញុំមនីសំពុតត្រង់ប្រាថ្នាណដ្ឋិសន្តិបរង្គសុខំពុំមានសេចក្តីសុខណាស្មើនឹងសេចក្តីស្ងប់ឡើយភិក្ខុណានៅជាកំឡោះព្យាយាមខ្នះខ្នែងនៅក្នុងព្រះពុទ្ធសាសនាភិក្ខុនោះនឹងញាញ់លោកនេះឲ្យភ្លឺស្វាងបានដូចជាព្រះច័ន្ទរះផុតពីពពកភ្លឺត្រចះត្រចង់យ៉ាងនោះឯងគុណជាបរាងភិក្ខុកំឡោះលះបង់កា